បាទសូមគោរពអនុញ្ញាតនិងជំរាបសួរទៅដល់បងប្អូនប្រិយមិត្តដែលកំពុងតែតាមដាននៃការផ្សាយរបស់អង្គភាពសារព័ត៌មានកម្ពុជាថ្មីនៅគណៈពេលនេះយើងសង្កេតឃើញថាកម្លាំងអាជ្ញាធរចម្រុះខណ្ឌដូនពេញបានបន្តនៅអនុវត្តនៅបំរាមកោចរជាលើកទី2បន្តទៀតបានន័យថាបងប្អូនប្រិយមិត្តអ្នកទស្សនាបានទទួលជ្រាបហើយអំពីបំរាមកោចរដែររដ្ឋបាលរាជធានីភ្នំពេញបានដាក់ហាម5រយៈពេល14ថ្ងៃនោះតាំងពីថ្ងៃទី1ដែលមានអវសានវត្តរយៈពេល14ថ្ងៃគិតចាប់ពីថ្ងៃទី1មកដល់យប់ថ្ងៃទី14នេះគឺមានពេល14ថ្ងៃហើយប៉ុន្តែនៅម្សិលមិញនេះគឺអាជ្ញាធររាជធានីភ្នំពេញបានចេញទៅនឹងបំរាមកោចរដដែលដោយបន្តអវសានវត្តគិតចាប់ពីចប់លើកទី1មកគឺត្រូវបន្តរយៈពេល14ថ្ងៃបន្ថែមពីលើនឹងបំរាមចាស់មកតបបន្តទៀតដោយយល់ឃើញថាស្ថានភាពនៃការរីករាលដាលនៃជំងឺ COVID-19 នេះมันមានភាពធូរថប់ថយទើបកម្លាំងអាជ្ញាធររាជធានីភ្នំពេញបានបន្តនឹងការអនុវត្តបំរាមកោចរដោយហាមឃាត់បងប្អូនប្រជាពលរដ្ឋយើងការធ្វើដំណើរគិតចាប់ពីម៉ោង8ព្រឹករហូតដល់ម៉ោង5ទៀបភ្លឺនេះជាលើកទី2បន្តទៀតហើយយប់ថ្ងៃទី14នេះគឺជាការអនុវត្តបន្តនៅអវសានវត្តនៃលើកទី1ដែលបានចេញកាលពីថ្ងៃទី1កន្លងមកយើងឃើញថាឥឡូវនេះវត្តមានរបស់អាជ្ញាធរដែលមានអនុអភិបាលរងខណ្ឌកំពុងតែធ្វើការពន្យល់ណែនាំទៅដល់បងបងកងកម្លាំងមានសមត្ថកិច្ចមានកម្លាំងកងរាជអាវុធហត្ថកម្លាំងបជាការពារក៏ដូចជាកម្លាំងនគរបាលក្នុងការអនុវត្តបំពេញភារកិច្ចរបស់ខ្លួនឲ្យបានល្អខ្ជាប់ខ្ជួនប្រកាន់ក្រមសីលធម៌វិន័យក្នុងការនិយាយស្ដីទៅកាន់បងប្អូនប្រជាពលរដ្ឋដែលល្មើសទៅនឹងម៉ោងបំរាមកោចរនេះទោះជាយ៉ាងណាពួកគាត់ជាអ្នកល្មើសក៏ដោយប៉ុន្តែការអនុវត្តដែលស្ថិតនៅក្នុងក្រមសីលធម៌ក្នុងនាមជានគរបាលមាននេះជាកងកម្លាំងមន្ត្រីអាជ្ញាធរដែលមានភារកិច្ចអនុវត្តនឹងគឺសូមប្រកាន់ខ្ជាប់ជានិច្ចឲ្យមានការនិយាយស្ដីនិងមានសីលធម៌ចំពោះពួកគាត់អញ្ចឹងហើយបន្តិចទៀតក្រោយការណែនាំចប់ពីលោកអភិបាលរងកំឡុងនឹងធ្វើការត្រៀបត្រាគ្នានៅលើដងផ្លូវមហាវិថីព្រះនរោដមព្រះនរោដមដើម្បីធ្វើការហាមឃាត់បងប្អូនប្រជាអ្នកដំណើរយើងដែលបានធ្វើដំណើរនៅម៉ោងល្មើសនេះហើយជាក់ស្ដែងពេលនេះក្រុមការងារគឺស្ថិតនៅលើមហាវិថីព្រះនរោដមផ្ទាល់តែម្ដងហើយយើងឃើញថាលំហូរចរាចរណ៍នៅទីនេះគឺនៅតែមានបងប្អូនប្រជាពលរដ្ឋយើងធ្វើដំណើរទៅមកជាធម្មតាប៉ុន្តែมันមានជាច្រើនទេគឺមួយអន្លើអន្លើមានមួយអញ្ចឹងទៅណាបងប្អូនឥឡូវនេះដំណើរការនៃការអនុវត្តបំរាមកោចរលើកទី2នេះនឹងធ្វើឡើងពេលបន្តិចទៀតនេះហើយហើយបន្តិចទៀតបងប្អូននឹងបានទស្សនាអំពីដំណើរការនៃការអនុវត្តនឹងបំរាមកោចរនេះថាតើនឹងប្រព្រឹត្តទៅដល់យ៉ាងណាលំហូរចរាចរធ្វើដំណើរទៅមកពីសំណាក់បងប្អូនប្រជាពលរដ្ឋដែលធ្វើដំណើរឆ្លងកាត់ទីតាំងមហាវិថីព្រះនរោត្តមនៅចំណុចនឹងវិទ្យាល័យចតុមុខផ្ទាល់តែម្ដងនេះតើលំហូរចរាចរនៅវេលាម៉ោងដែលល្មើសបំរាមកោចរនេះនឹងមានចរាចរធ្វើដំណើរទៅមកតិចឬក៏ច្រើនហើយរកឃើញអ្នកល្មើសបានប៉ុន្មានឬក៏យ៉ាងម៉េចនោះគឺយើងនឹងធ្វើការឡាយខ្ញុំសប្បាយជូនបងប្អូនអ្នកទស្សនានៅពេលបន្តិចទៀតនេះឥឡូវឃើញថាកំឡុងបានបំបែកជួរគ្នាហើយដើម្បីត្រៀបត្រានៅលើដងផ្លូវឈរត្រៀមខត់ទៅនឹងបងប្អូនល្មើសទៅនឹងបំរាមកោចរនេះតើភ្នំពេញបិទភ្នំពេញឬមួយបិទបណ្ដាមួយខេត្តចំពោះការបិទភ្នំពេញឬបិទខេត្តនេះក្រុមការងារអត់ទាន់ទទួលបានព័ត៌មាននឹងទេប៉ុន្តែខ្ញុំជឿថាបងប្អូនប្រជាអ្នកទស្សនាជាពិសេសប្រជាពលរដ្ឋយើងបានទទួលជ្រាបហើយអំពីសារសម្លេងមួយរបស់យើងអាចនិយាយថាជាសម្លេងរបស់សម្ដេចនាយករដ្ឋមន្ត្រីដែលមានថាការមានការប្រកាសបិទរាជធានីនេះប៉ុន្តែយ៉ាងណាមិញនោះយើងមិនទាន់មានលិខិតក៏ដូចជាការប្រកាសជាផ្លូវការណាមួយពីប្រមុខរាជរដ្ឋាភិបាលក្នុងការថាបិទរាជធានីភ្នំពេញឬក៏យ៉ាងម៉េចឬក៏បិទក្នុងកម្រិតណានោះគឺក្រមការងារអត់ទាន់ទទួលបានព័ត៌មានទេហើយក៏មិនអាចបញ្ជាក់ជូនបងប្អូនឲ្យបានច្បាស់លាស់និងបញ្ជា 100% ជូនអំពីចំណុចនេះដែរចឹងហើយក្រុមការងារអត់ទាន់ទទួលជ្រាបកន្លែងហ្នឹងគឺអត់អាចធ្វើការផ្សព្វផ្សាយជូនបងប្អូនអ្នកទស្សនាទេឥឡូវហ្នឹងគឺយើងធ្វើការផ្សាយផ្ទាល់តែពីការអនុវត្តបំរាមកោចរជាលើកទី2បានន័យថាដាក់14ថ្ងៃបន្ថែមទៀតបន្តទៅលើបំរាមកោចរលើកទី1ដែលបានដាក់ចេញហើយប៉ុន្តែដោយសារតែស្ថានភាពនៃការរីករាលដាលនៃជំងឺ COVID-19 នោះហាក់មិនមានភាពស្រាកស្រាន្តបានន័យថាចំនួនអ្នកកើតក៏ដូចជាភាពរីករាលដាលមិនមានភាពថប់ថយទើបអាជ្ញាធររាជធានីភ្នំពេញបានសម្រេចបន្តនៃការអនុវត្តបំរាមកោចរនេះដោយបន្ថែម14ថ្ងៃបន្ថែមទៀតគិតចាប់ពីថ្ងៃទី14នេះទៅដែលថ្ងៃទី14នេះគឺជាអវសានវត្តថ្ងៃចុងក្រោយនៃបំរាមលើកទី1ហើយ
ទៅខេត្តនឹងអីដោយបានជំរាបជូនបងប្អូនអ្នកទេសនាចំពោះបញ្ហានៃការបិទរីតនីឬយ៉ាងណាក្រុមការងារអត់ទាន់ទទួលបានព័ត៌មាននឹងទេអញ្ចឹងអត់ហ៊ានផ្សព្វផ្សាយទេណាមួយយើងឃើញថាគិតនៅត្រឹមវេលាម៉ោង8កន្លះយប់ហ្នឹងគឺអត់ទាន់មានសេចក្តីក៏ដូចជាបំរាមណែនាំក៏ដូចជាសេចក្តីសម្រេចណាមួយពីរដ្ឋាភិបាលដែរអញ្ចឹងហើយយើងអត់ហ៊ានធ្វើការផ្សព្វផ្សាយទេយើងអាចនិយាយទៅមានការខុសព្រោះវាមិនទាន់មានអ្វីដែលជាផ្លូវការក្នុងការផ្សព្វផ្សាយជូនបងប្អូនប្រជាពលរដ្ឋអ្នកទេសនាបានទទួលជ្រាបចឹងហើយយើងដឹងតែមានការអនុវត្តបន្តនៅបំរាមកោចបន្តទៀតយើងធ្វើការឡាយជូនបងប្អូនពីការអនុវត្តបន្តនេះប៉ុន្តែបើសិនជាមានការវិវត្តនៃអ្វីដែលបងប្អូនឆ្ងល់នោះហើយមានការសម្រេចណាមួយនោះយើងក៏ធ្វើការឡាយអំពីអ្វីដែលបានវិវត្តទៅមុខផងដែរដើម្បីផ្សាយជូនបងប្អូនទទួលជ្រាបថាតើយុគនេះសម្រាប់រាជធានីភ្នំពេញមានការវិវត្តទៅជាបែបណាហើយប្រមុខរដ្ឋាភិបាលលោកបានដាក់ចេញអ្វីខ្លះតាមការណែនាំជាក់ស្ដែងយើងនឹងធ្វើការផ្សព្វផ្សាយជូនបងប្អូនទស្សនាប៉ុន្តែបើមិនមានក៏ទៅតាមជាក់ស្ដែងបើមានយើងនឹងក៏ធ្វើការផ្សព្វផ្សាយជូនអំពីការវិវត្តនៃរាជធានីភ្នំពេញសម្រាប់យុគនេះផងដែរឥឡូវនេះយើងឃើញថាដំណើរការនៃការអនុវត្តបំរាមកោចគឺធ្វើឡើងទៀតហើយហើយកងកម្លាំងមានសមត្ថកិច្ចកំពុងត្រៀបតានៅលើមហាវិថីព្រះនរោត្តមដើម្បីធ្វើសកម្មភាពចាប់ខត់ទៅនឹងបងប្អូនប្រជាអ្នកដំណើរយើងក្នុងការសាកសួរដើម្បីពិនិត្យលើឯកសារបើសិនគាត់មានឯកសារគ្រប់គ្រាន់ទើបអនុញ្ញាតឲ្យទៅប៉ុន្តែបើមិនមានទេនឹងធ្វើការចាប់ខត ឥឡូវនេះម៉ោង 8:27 នាទីនៅគណៈពេលនេះលំហូរចរាចរណ៍ធ្វើដំណើរទៅមកពីសំណាក់បងប្អូនប្រជាពលរដ្ឋយើងឆ្លងកាត់ផ្លូវនេះគឺនៅតែមានប៉ុន្តែមានមួយមួយទេណាបងប្អូនហើយបងប្អូនប្រជាអ្នកដំណើរយើងខ្លះគាត់ឃើញតរងទីពីចម្ងាយមកអញ្ចឹងគាត់អាចឃើញគាត់អាចជិះកិច្ចពីការឆែកផលិតរបស់សមាជិកនៅកោដៅនេះផងដែរហើយណាឈប់អានេះយើងសង្កេតឃើញថារថយន្តក៏ដូចជាប្រជាអ្នកដំណើរយើងមិនថាធ្វើដំណើរតាមម៉ូតូឬយានយន្តយានជំនិះទេធ្វើការសាកខត់សាកសួរនាំពិនិត្យទៅលើឯកសាររបស់គាត់ផងដែរហើយដំណើរការនៃការចាប់ឆែកពិនិត្យបំរាមកោចរនេះគឺខាត់ទាំងទៅខាត់ទាំងមកពជាអ្នកដំណើរដែលធ្វើដំណើរឆ្លងកាត់ដោយផ្លូវមហាវិថីព្រះនរោត្តមខាងលើនេះគឺខាត់សាកសួរនាំទាំងទៅទាំងមកដោយបងប្អូនពជាដោយបងប្អូនដែលកំពុងតាមដាននៃការផ្សាយនេះបានទទួលជ្រាបហើយអំពីការរីករាលដាលនៃជំងឺ COVID-19 នាពេលបច្ចុប្បន្ននេះថាកម្ពុជាយើងគឺរងផលប៉ះពាល់ធ្ងន់ធ្ងរណាស់ពីសំណាក់ជំងឺនេះហើយជំងឺនេះបានឆក់យកអាយុជីវិតបងប្អូនពជាប្រដ្ឋនៅក្នុងប្រទេសយើងជាបន្តបន្ទាប់
hay bơ jeung nhai pi chumnuon neak kaet vinh a lou nung bong paon ban totu chriep tam riyea ka phsop sai robos ka kasuong po kasuong sokkhapibal nei prarichinachak kampuchea ko doch chea nung leu phek phleu ka robos kasuong ko ban phsop sai ampi chumnuon tu leik nei neak vichamien ko doch chea neak dai slap chea pracham thngai phong dae ampi tu leik tngos nung hay khoeng tha tu leik ni pe pachabon ni ចំនួន អ្នក វិជ្ជមាន នៃ ជំងឺ COVID-19 គឺ ហាក់ មាន សន្ទុះ ហក់ កើន ខ្លាំង ខ្លាំង មែន តែន ដែល មួយ ថ្ងៃ គឺ មាន ចន្លោះ ចាប់ ពី 100 ជាង ទៅ 200 200 ទៅ 300 ដូច ខែ ថ្ងៃ ខ្លះ ហ្នឹង គឺ មាន 1500 ឯណោះ ដែល បងប្អូន បាន ទទួល ជ្រាប អំពី ព័ត៌មាន នៃ ការ ទូរ បង្ហាញ ទូរ លេខ ពី សំណាក់ ក្រសួង សុខាភិបាល កន្លង មក ហើយ ហើយ ថា ទូរ លេខ នេះ គឺ ជា ចំនួន ដែល យើង មាន ការ ព្រួយ បារម្ភ ខ្ពស់ មែន តែន ហើយ ធ្វើ ការ ប៉ះ ពាល់ ធ្ងន់ ធ្ងរ ណាស់ ដល់ សង្គម ជាតិ របស់ យើង មាន ការ ព្រួយ បារម្ភ ខ្ពស់ ក្នុង ការ ទប់ ស្កាត់ នៃ ការ រីក រាល ដាល ផង ដែរ ហើយ បើ យើង តាម ការ ឲ្យ ដឹង ក៏ ដូច ជា តាម សេចក្តី ផ្សព្វផ្សាយ របស់ ក្រសួង សុខាភិបាល យើង ឃើញ ថា បច្ចុប្បន្ន នេះ គឺ ក្រសួង កំពុង ក៏ ដូច ជា អាជ្ញា ធរ ពាក់ព័ន្ធ បាន នឹង ខ្នែង ខ្នាស់ ណាស់ ក្នុង ការ រក ទី តាំង ជា បន្ត បន្ទាប់ ដើម្បី សម្រួល ដូច ផ្ដល់ ទី តាំង សម្រាប់ ព្យាបាល ទៅ ដល់ បង ប្អូន ប្រជា ពលរដ្ឋ ទាំង អស់ ដែល បាន មាន កើត ទៅ នឹង ជំងឺ COVID-19 ហ្នឹង ណា ក៏ឃើញថាម្សិលមិញក៏ដូចជាម្សិលមួយថ្ងៃចំនួនប្រជាពលរដ្ឋដែលបានវិជ្ជមាននឹង COVID-19 ហ្នឹងគឺឡានពេទ្យហ្នឹងយកសឹងតែមិនទាន់ផងដែលយើងតាមសេចក្តីប្រកាសព័ត៌មានរបស់អាជ្ញាធរឃើញថាមានរហូតដល់ជាង1000នាក់ឯណោះប៉ុន្តែបច្ចុប្បន្ននេះយើងឃើញថាក្រោយការយកចិត្តទុកដាក់ខ្ពស់ពីសំណាក់អាជ្ញាធរពាក់ព័ន្ធពិសេសរដ្ឋបាលរាជធានីភ្នំពេញហ្នឹងបានសម្រួលក៏ដូចជា រៀបចំនៅទីតាំងរួចរាល់ជាស្អាតក្នុងការយកពួកគាត់ទៅព្យាបាលនៅទីតាំងដែលសមគួរក៏ដូចជាទីតាំងដែលអាជ្ញាធរបានកំណត់ហើយបើកន្លងទៅបងប្អូនពជាអ្នកទេសនាបានដឹងហើយមានតែសន្តាគារក្រេតឌុករហូតដល់ឥឡូវហ្នឹងថែមរហូតដល់មន្ទីរពេទ្យលួងម៉ែហើយដល់ពេលឥឡូវហ្នឹងយើងថែមទាំងសាលាវិទ្យាល័យសាមគ្គីឥឡូវហ្នឹងថែមទាំងកោះពេជ្រទៀត ឃើញថាចំនួននៃការបង្កើននៅទីតាំងសម្រាប់ធ្វើចាត់តាលេខសាក់នឹងព្យាបាលទៅនឹងបងប្អូនប្រជាពលរដ្ឋដែលកើតជំងឺកូវីដ-19នេះគឺច្រើនណាស់បង្កបង្កើតមកលហូតប៉ុន្តែការកើនវិញក៏មិនចាញ់ទៅនឹងទីតាំងដែលបានរៀបចំទំនុកបំរុងសម្រាប់ព្យាបាលគឺកើតក៏នៅតែបន្តកើតច្រើនផងដែរហើយពិសេសនោះឥឡូវនេះជំងឺនេះបានវាលុកធ្ងន់ធ្ងរចូលទៅដល់ទីតាំងភូមិសាស្ត្រសំខាន់ណាស់យើងអាចនិយាយបានថាដូចជាផ្សារ ដូចជាទីតាំងរោងចក្រហ្នឹងឥឡូវហ្នឹងគឺចូលទៅដល់ហើយជាពិសេសហ្នឹងបងប្អូនប្រជាអ្នកទេសនាដឹងហើយថាទីតាំងរោងចក្រដិនហានមួយដែលមានប្រជាដែលមានក្រុមកម្មការរហូតដល់ជាង 2000 នាក់ធ្វើការនៅទីនោះបានរកឃើញថាមានវិជ្ជមានច្រើនដែលលើសពី 500 នាក់ហើយទូលេខនេះគឺជាទូលេខខ្ពស់មែនទែនហើយមួយរយៈក្រោយមកនេះផ្សារធំៗមួយចំនួនក៏រកឃើញមានបងប្អូន អាជីវករប្រជាពលរដ្ឋនឹងមានវិជ្ជមានទៅលើកូវីដ-19ផងដែរបិទភ្នំពេញមិនមែនជំរាបជូនថាក្រុមការងារអត់ទាន់ទទួលបានព័ត៌មានអំពីការបិទរាជធានីភ្នំពេញទេគឺនេះគឺការអនុវត្តបំរាមកោចរដដែលការបន្តអនុវត្តបំរាមកោចរជាលើកទី2នៅលើបំរាមកោចរលើកទី1ដែលត្រូវបានបញ្ចប់នៅថ្ងៃនេះពលគឺឲ្យវសានុវត្តនៃការអនុវត្តបំរាមកោចរត្រូវបានបញ្ចប់នៅយប់នេះ ហើយអាជ្ញាធរបន្តអនុវត្តលើបំរាមកោចរលើកទី2បន្ថែមទៀតរបស់រដ្ឋបាលរាជធានីភ្នំពេញក្រោយរកឃើញថាភ្នំពេញមិនទាន់មានការស្រាកស្រានក្នុងការរីករាលដាលនៃជំងឺ COVID-19 សម្រាប់ការបិទភ្នំពេញឬអត់នោះក្រុមការងារអត់ទាន់ទទួលបានទេហើយបងខ្ញុំជឿថាទាំងខ្ញុំក៏បានស្ដាប់នឹងសម្លេងរបស់ប្រមុខរដ្ឋាភិបាល សម្ដេចនាយករដ្ឋមន្ត្រីបានផ្សព្វផ្សាយតាមរយៈប្រព័ន្ធដូចជា WhatsApp ដូចជា Messenger អំពីសម្លេងមួយដែលបងប្អូនបានស្ដាប់ហើយថាមានការបិទភ្នំពេញសម្រាប់បិទភ្នំពេញប៉ុន្តែយ៉ាងណាមិញគិតត្រឹមវេលាម៉ោង 8 កន្លះយប់នេះគឺមិនទាន់មានសេចក្តីសម្រេចផ្លូវការណាមួយក៏ដូចជាមានការបញ្ជាក់ពីនរណាម្នាក់ថាមានការបិទរាជធានីភ្នំពេញឬយ៉ាងណានោះទេហើយបើសិនជាមានមែននោះការបិទនោះនឹងដំណើរការទៅជាយ៉ាងណាក៏យើងមិនទាន់មានព័ត៌មាន ផ្លូវការដែលយកមកបញ្ជាក់ជូនបងប្អូនប្រជាពលរដ្ឋដែរអញ្ចឹងហើយយើងអាចធ្វើការផ្សព្វផ្សាយដោយទៅតាមអ្វីដែលគាត់និយាយមិនមែនជាផ្លូវការណាមួយយើងអាចនិយាយបានទេហើយប្រមុខរដ្ឋាភិបាលលោកនិយាយអ្វីនៅក្នុងកិច្ចការងាររបស់លោកយើងមិនអាចយកសម្លេងហ្នឹងមកនិយាយផ្សព្វផ្សាយជាសាធារណៈបានទេលើកលែងតែលោកមានសេចក្តីសម្រេចមានសេចក្តីប្រកាសណាមួយផ្លូវការទើបយើងអាចយកមកផ្សព្វផ្សាយជាសាធារណៈជូនបងប្អូនប្រជាពលរដ្ឋយើងនៅក
ពីព្រោះថាយើងនិយាយជារួមថាសារសំឡេងមួយមួយគឺស្ថិតនៅក្នុងអភ័យឯកសិទ្ធក្នុងឯកសិទ្ធរបស់ឯកជនម្នាក់ម្នាក់អញ្ចឹងហើយការផ្សព្វផ្សាយនេះអាចធ្វើឡើងនៅក្នុងលក្ខណៈណាមួយនៅក្នុងក្រមរបស់បុគ្គលម្នាក់ម្នាក់មិនអាចយកមកផ្សព្វផ្សាយជាសាធារណៈបានទេពិសេសគឺប្រមុខរដ្ឋាភិបាលកម្ពុជាជាក់ស្ដែងយើងមិនអាចយកសារសំឡេងណាមួយដោយផ្អែកលើការស្ដាប់មួយចំនួនហើយយកមកផ្សព្វផ្សាយជាសាធារណៈបានទេប៉ុន្តែបងប្អូនអាចស្ដាប់ហើយអាចទទួលជ្រាបបានប៉ុន្តែក្នុងនាមយើងអ្នកព័ត៌មានมันអាចផ្សព្វផ្សាយដោយមិនមានផ្លូវការណាមួយបញ្ជាក់បានទេគឺធ្វើឲ្យមានការប៉ះពាល់កណ្ដូចបង្ដូចជាបង្កនូវភាពវឹកវរធ្ងន់ធ្ងរទៅដល់សង្គមជាតិយើងបច្ចុប្បន្នអញ្ចឹងហើយក្រុមការងាររងចាំជានិច្ចបើសិនជាមានសេចក្តីណែនាំក៏ដូចជាបំរាមអ្វីថ្មីអំពីអ្វីដែលមានការវិវត្តសម្រាប់រាជធានីភ្នំពេញយើងនឹងធ្វើការ live ក៏ដូចជាផ្សព្វផ្សាយជូនបងប្អូនសាធារណជនឲ្យបានដឹងអំពីអ្វីដែលបានកើតឡើងសម្រាប់រាជធានីភ្នំពេញនៅយប់នេះតែម្ដងហើយក្នុងករណីដែលមិនទាន់មានឬក៏មិនមានយើងក៏មិនធ្វើការផ្សព្វផ្សាយដែរជិះវៀងកំហុសឆ្គងនឹងធ្វើឲ្យប៉ះពាល់ធ្ងន់ធ្ងរទៅដល់សង្គមជាតិសន្តិសុខសង្គមនិងមានការព្រួយបារម្ភពោះពីសំណាក់បងប្អូនប្រជាពលរដ្ឋនោះនៅក្នុងរាជធានីភ្នំពេញនឹងឲ្យសំឡេងនោះចែកចាយច្រើនណាស់ខ្ញុំជឿថាបងប្អូននឹង1200អ្នកដែលកំពុងតាមដាននេះសុទ្ធតែបានដឹងទាំងខ្ញុំជារួមខ្ញុំជឿថាប្រជាពលរដ្ឋទាំងអស់នៅក្នុងរាជធានីភ្នំពេញលោកបានទទួលជ្រាបហើយមិនមែនទាំងរាជធានីភ្នំពេញទេពីព្រោះថាយុគសម័យនេះពេលបច្ចុប្បន្ននេះបងប្អូនដឹងហើយអំពីភាពជឿនលឿននឹងការអភិវឌ្ឍពីបច្ចេកវិទ្យាទាន់សម័យហ្នឹងគឺឥឡូវហ្នឹងតើមានអីរឿងថ្មីថ្មីផ្ទុះភ្លាមគឺការចែករំលែកពីប្រជាពលរដ្ឋពីសំណាក់មន្ត្រីរាជការអាជ្ញាធរតំបន់ទាំងអស់ពីមួយទៅមួយហ្នឹងគឺលឿនណាស់សូមបីតែសារសម្លេងរបស់សម្ដេចនាយករដ្ឋមន្ត្រីដែលជាប្រមុខថ្នាក់ដឹកនាំប្រទេសមួយហ្នឹងក៏ត្រូវបានចែករំលែកទៅរយៈបងប្អូនយើងប្រជាពលរដ្ឋដែលជាពលរដ្ឋធម្មតាក៏អាចស្ដាប់ទៅនឹងសារសម្លេងហ្នឹងបានដែរអញ្ចឹងហើយយើងមិនទាន់សន្មត់លើសារសម្លេងឲ្យមានផ្លូវការ 100% ទេលើកលែងតែមានការសម្រេចណាមួយពីប្រមុខរាជរដ្ឋាភិបាលកម្ពុជាអ្នកកាសែតមានសិទ្ធនៅក្រៅពេលបានគោចរដែរមែនកើចូលមើលដែរគេបិទអត់បងសម្រាប់បងប្អូនអ្នកព័ត៌មានប្រហែលជាអាចមានសិទ្ធប៉ុន្តែខ្ញុំអត់ទាន់ដែរដឹងយ៉ាងណាខ្ញុំអ្នកព័ត៌មានដែរប៉ុន្តែខ្ញុំជឿថាគេឯកភាពឲ្យយើងចេញច្រើនដោយសារតែយើងមានការសម្គាល់ខ្លួនហើយនឹងមានលិខិតបញ្ជាបេសកកម្មពីអង្គភាពរបស់យើងអញ្ចឹងហើយបងខ្ញុំជឿថាបងប្អូនប្រជាពលរដ្ឋទទួលជ្រាបហើយព្រោះថាតាមរយៈតការផ្សព្វផ្សាយតើតមានការផ្សព្វផ្សាយពីបងប្អូនអ្នកតព័ត៌មានទើបមានព័ត៌មានមួយចំនួនដល់បងប្អូនសាធារណជនបានទទួលជ្រាបបានទទួលដឹងទទួលឮអញ្ចឹងហើយនេះជាភាពសហការមួយពីសំណាក់កងកម្លាំងមានសមត្ថកិច្ចមកកាន់បងប្អូនជាអ្នកសារព័ត៌មានដូចជាខ្ញុំជាក់ស្ដែងហ្នឹងហើយដើម្បីធ្វើការផ្សព្វផ្សាយជូនបងប្អូនប្រជាពលរដ្ឋអញ្ចឹងបើមានការបិទអវ័យមួយហាមប្រាមអវ័យមួយគឺពួកយើងមានករណីលើកលែងអញ្ចឹងដូចគ្រាន់តែយើងភ្ជាប់ជាមួយនឹងកាតក៏ដូចជាលិខិតបញ្ជាបេសកកម្មពីអង្គភាពរបស់យើងមកទទួលស្គាល់ដោយអង្គភាពយើងមកអានឹងយើងអាចធ្វើដំណើរទៅបំពេញកាតព្វកិច្ចការងារក្នុងការស្វែងរកព័ត៌មានជូនបងប្អូនអ្នកទេសនាហើយបងអ្នកខ្សែចាត់ចែងផងអរគុណច្រើនបងជូនពរដូចគ្នាប្រជាពលរដ្ឋនៅក្នុងរាជធានីភ្នំពេញនឹងសូមប្រយ័ត្នប្រយែងនឹងអស់គ្នាដូចបានជំរាបជូនដល់ដដែលថាបើសិនមានការវិវត្តនិងការប្រែប្រួលណាមួយសម្រាប់ភូមិសាស្ត្ររាជធានីភ្នំពេញនៅយប់នេះយើងនឹងធ្វើការ live ជូនបងប្អូនអ្នកទេសនាបើសិនជាមានការបិទមែនហើយរីរដ្ឋាភិបាលលោកចេញទៅនឹងសេចក្តីសម្រេចណាមួយយើងក៏ធ្វើការផ្សាយជូនហើយការដំណើរការនៃការបិទនោះនឹងប្រព្រឹត្តទៅយ៉ាងដូចម្តេចណានោះយើងក៏ផ្សព្វផ្សាយអំពីអ្វីដែលបានកើតឡើងទៅតាមបំរាមជាក់ស្ដែងដែលបានដាក់ចេញប៉ុន្តែបើមិនមានទេគឺយើងអាចធ្វើការផ្សាយណាមួយបានទេមិនអាចផ្អែកទៅលើតែសំឡេងប៉ុណ្ណឹងយើងអាចធ្វើការផ្សាយបានទេនេះគឺជាសិទ្ធិសេរីភាពមួយមិនថាជារីរដ្ឋាភិបាលឬក៏ណាគឺនេះខ្ញុំអាចលើកឧទាហរណ៍ជាក់ស្ដែងមួយណាឧទាហរណ៍ហ្នឹងខ្ញុំគិតថាស្រាលហើយបងប្អូនអ្នកទេសនាយើងអាចវិនិច្ឆ័យដូចខ្ញុំដែរយើងអាចនិយាយថានៅក្នុងក្រុមក៏ដូចជាអង្គភាពរបស់យើងមួយណាយើងពេលណាសមាជិកយើងមាន3ទៅ4នាក់ដែលជាគណៈអចិន្ត្រៃយ៍ក្នុងការពិភាក្សាគ្នារកដំណោះស្រាយណាមួយសម្រាប់អង្គភាពអញ្ចឹងហើយសំឡេងរបស់បងប្អូនដែលពិភាក្សាគ្នានៅក្នុងអភ័យឯកសិទ្ធិរបស់ខ្លួនឯងនោះត្រូវបានទម្លាយចេញប៉ុន្តែខ្សាសំឡេងហ្នឹងមិនត្រូវបានទាន់យកជាផ្លូវការណា 100% ទេបើសិនជា
chỉ bằng nhà hàng thôn thôi để tự đo sải về thử miền lịch khách lì lẽ so về thử miền ca tranh cho nên là vậy mỗi ba lo miền ca giải nhẹ ca sầm lại ai cũng hiệp tiệt hai chạy sau đây và một khi đo tháp thì ba Campuchea cứ chia thân đặc nom và tê mũi chẳng hai ca ăn vót nâng ca sầm lại ở vậy mỗi lô thử từ miền ca tranh cho nên là khách chạy lẽ nam mũi làm bây ao một tray của đôi chia thân đặc rồi ba cầm chiết cho pi và top lô mà thử ăn vót từ nâng bầm ram nâng thực đây sầm lại cho bạn đã tranh nâng chừng hai tam giờ xa sầm lên đi dương sông ảnh dậy tha cầm ca nghĩa mình ai dục một sọc xa chia xa thì là nạn chun bong phong thả lời nước phải tam giờ xa sầm lên mới được bao sầm đành chịu rằng tây nông biên cả bất lịch nhịp nông bính hà dương mình dậy tha bất ở chợ sau đây ở biên cả bất vì tây chỉ po là miền xây mình cho bác luôn mình làm ật lướt lên tam biên po là miền pleika nam mới đại tranh nói ri ro tha bị bao miền cả lịch khất bật than cái tệ dục tâm tư miền cả giờ nhây ai gặp hiếp từ tôi đăng lưới hai mình tây cầm mà bát nạn chia châu rùm ảnh vót hai cầm bông ảnh vót tiệt luôn nị hai chị ở vậy đại dương bắt đầu vô nên tất cả bất năng ở vậy đã bán co cả lang sầm ra bây giờ nị phong pin có đôi chia đầm nào cá này bầm ram có đôi chia này sẽ có đây sầm ra trong cày đã bỏ đi rót tháp bị ba dương ai thưa cam sập sai chun mong phổn ông pi cao bị vót bà pôm được nói tê dương mình ai sập sai chun tê dương còn đã chấm nghiệp chun ha xong bây ta xa nó có chung có đôi chia mong phổn và chia rót từng o ban từ tu chỉ tiếp đôi mong phổn từng buôn phong nẹn gặp bông thu sản đôi chỉ khi yên chân còn tại không niêm nẹp po thì miễn dương mình ai phải từ lơ cô chấm ho môi môi ả do một sắp sai chu mong ổn từ việt phơi áo miễn cả pa po cái đôi chỉ bằng cọp hiệp vật bơ đó sản cùng chiết chẹt sẽ đánh cả nấy nâng chân dịp buổi dương toàn ban từ tua po thì miễn lời ca na mỗi mền được nhóm mấy ông gặp hiệp dương cái sản phẩm miễn mê cao gì chẳng hai bờ sân thì mê cao bảo dương đôi chỉ bụi dương nẹp tam đan po thì miễn khơi tham mình toàn miễn ca sản rách na mỗi hai dương mình toàn từ tua ban dương mình ai ยกมาสอบสายเชียร์ซาธิรณะจูนบองโอนซาธิรณะจูนตัวดังดีจะมีจูนท่าเลยนักดำน้ำการในกาอาณาบดบอมรามโคจรเลือกที่ปีนี้คือแบบประตูเลยนักจัดมาเมาส์ยังเคยท่าลมโฮจะได้จอดเพื่อดำน้ำเติมมกในตำเมียนบองโอนไปเชียร์เนี่ยดำน้ำได้ละมือมองนั่นนั่นจะเติมหมดก็ได้คนตายเพื่อชราอ่ะแล้วนั่นคือถ้าตอนบานคอร์ยืนยุ่นหรือก็ยืนจมดีนาอ่ะมาเครื่องน่ะเราอินเตอร์โดยสารบองโอนได้ทั่วดำน้ำสอดตามีนชอบตอนนั่งไอเกซ่าก็โดยเชื่อการสมกอบล้วนออกไปเชื่ออัมพีกับตาปากเกตในกาทั่วดำน้ำตามลองเพลย์บอกผู้กอดผู้กอดยังเชื่อทางมันเนี่ยมันเนี่ยสอดตาบานตัวตู้เชียร์ให้ผู้กาอ่านบอดบอมรามโกจอนี่มันแม่นทั่วแต่ทั่วในยุคนี้คือทั่วต่างวิถีไงตีมวยหมดเลยแต่บ่มรามเลือกตีมุ้ยคือทั่วระยะไปดอกบุญทั้งไงให้ทั้งไงตีดอกบุญนี่คือชีอาวุสานอวัตจงเกล้าอยู่ในการอนุบดบ่มรามเลือกตีมุ้ยจังอาญาโทในบรรโตอนุบดบ่มรามเลือกตีปีได้อาญาโทริจินิพนุปิ้งบันดาจังขนองการอนุบดระยะไปดอกบุญทั้งไงประธานเตียนบาดบ้องปลอกยมกมิ้นซาสมเลยในพญาโจชาติบาดบ้องบ้องเนี่ยก็ใส่เนี่ยใช่บ้องจะติงทำบานอ่อนใช่ยมจะมีชูนบองโอนซาที่ไหนชูนก็ได้เชียร์ไปเชียร์พอร์ตยังติดอันปีซาสำเร็จเนี่ยบองโอนบานแต่ตัวเชียร์เนาะยมจังจะมีชูนท่าบองโอนกับตอนอาเมียนการเวิร์กโวนังปลุยบารอมนามุยเลือปัญหาหนึ่งได้ซาท่ายังรองจำถึงออกเนี้ยอันปีสิ่งใดสำหรับจังคร้อยหรือก็เมียนประพบพลอยกานามุยปีรีรอท่าปีบ้าเติบยังสำหรับทายกจีพลอยกาให้ยังก็มันตอนดังท่าบอุติฮอเต้นะยมจีเลือกอุติฮอจูบองพอนท่าบอสันจีเมียนการบัตริจนิพนุปิ้งตาบองพอนโยธาก็โดยเชื่อยังกระทาดำนาการในการบัตรนั่งนุ่งประตูอย่างนั้นยังก็ตอนดังนั้นจังกับตอนอาเมียนเพียบช่วยจะบอสโดยเชื่อเมียนเพียบบักบัวเลือซาสำเร็จมวยนั้นยมเชื่อท่าผมมุกรีรอท่าปีบาการบุเชียโลกโยจะตกด่านะให้กระกูคะแนนในเมียนเต้นสำหรับสกตุกบองพอนบุเชียบอสจึงในเปปาจะบอลนี่บอสันจีเมียนการบัตรรีตินิพนุปิ้งมีนการปะปอลนามุ้ยดอลล์การรู้เนื้อประจำทั้งไงหรือหกจกบ้าบองโอนยังเชื่อท่าผมมุกท่าดักน้อมลูกนั่งปอลต์นั่งเสบียงห้าปอลต์นั่งเอาไว้ไว้จูนดอลบองโอนนำไปรู้เนื้อขนมเยาะเป้ได้อันยาโทบานดับบ่มรามในการบัดบนใต้เจ้าสไนคืออัดตอนมีนเตอตอนมีนการบัดรีตินิพนุปิ้งเตอไฮลำโฮจะได้จอเนื้อเปลี่ยนมองผมบุญนั่นคือเนื้อแต่ทัวร์ดำน้ำเติมหมกทอมมาได้มันตอนมีนการบัดนั่นจังสมบองโอนซาที่ระนาจูนอ๋อเมตาเชียบท่ามันตอนมีนการบัดดิจิทัลนุ่มเป็นอย่างไรหนุ่มเต้เ
miền ca bất lưu tra tại miền sẽ đây sầm rách na mỗi vì một rót tha bị ba ca mà chưa chỉ lời ca tự dương ai sau là mót bàn tha miền ca bất men hay đầm ca này ca bất bật tay giang na dương gọi toàn đằng này chẳng xôm cùng miền ở phía chùa chợ bó sầm rách ở bà nhà hà ní hay dương khơi tha cày là nghĩa mấy như chạy sân ai nhà đó là khi nhom to rồi chỉ crom ca nghĩa cho tơ ta mình đạp xa rồi đôi chia từ nia kia nằng mát mua chấm nón khơi tha bóng phôn và chưa bao rót dương còn miền ca prui và lắm còn là xa đang tranh hai phim còn nón khi nia từ tinh xong phải rẻ từ tinh mà hô bà ha nữa ta mình đạp xa xem xem hay đọc bên chân tới còn lịch kịch pi ca để xa tới nâng cầm liệt và bắt phim lịch ứng pẹt mà hay đợt ca còn miền prui và lắm khang phê tới còn sầm rót từ tinh mà hô bà ha từ tinh nhà vậy vậy để còn thử ca nó vô mà tục khai cái tham bảo kê bật đi từ nay không pin tới mệt má tới ở đây hôm chân hai anh ấy là dương trong chưa chấm nốt mũi đã trong sập sai chun bóng phôn ở khnề ban từ tu chưa tiếp tha cùng toàn amien ca prui bảo ram lơ pa nhà hà nâng ấy được trong ban lơ lang đỏ đai chân nhưng tha bờ sân chỉ miên ca bật đi từ nay không pin mà nói bóng phôn trên biệt tia thứ coi giang na nút nhưng chưa tha bờ mục ri rót tha bị ba lục ban kết cu hay nâng riệp lẹ cả nã sầm bát tu chỉ sai không ca chui cho đó bóng phôn bị chưa bờ dương hai dương khơi tha mà dạ cày mà đi bóng phôn để ca covid nằm ban này thử ban bật tốt có miền sầm đại như dũ tray lốp ban mình chia nằm phải đo làm nói cục giang chia sao xa là bơ mà là hôn chun tại đó à nhà thô cao mà bát nằm bay pom nón dọc từ cắn bon phải ôn bị chia vào đó từ chạy chun phụ con nữa tam nằm ban bật tốt bật tốt phụ mà xa phía chớn cứ nó tăng mình chơi đây mà đòn hay làm nói tiếng ó nu miền đôi chia thạ bị ca miền đôi chia on co miền mi miền này chớn nè nhưng chưa tham nói tiếng anh nói viêm ai cút cung bóng phổ nội ban mà rồi phía rồi tam chật mà dương trong ban rồi coi chậm bóng pin chậm ai dương nội tế bàn tay vía chơi ca cắt bàn thoi này ca lồng ba phim lồng ba bao bóng phổ mùi chậm luôn không lại thế sạ này chậm cứ covid đai cầm phong ta rì rì đa khang sầm ra bờ tây dương đi hai đập về chậm cứ covid rì rì đa khang chân mình men thưa ai bóng phổ chụp tập ba nhà hai tê rì ro tháp bị ba tầng mù nó có thở bịch chôm tận năng bị bắt xét cách cắt bằng miên phía top thôi cho này ca ạ phí vót hay bị bắt xe được kết có thời chua mình chẳng hai vì thua ở miên phòng bác phòng thông hóa tại đó ở sân công chiết nâng bởi chia bọt dương chẳng hai ca phát đó làm nói mà chúng luôn chung đó bóng phá ôn tu tích cái đây chẳng hạn cái đây xô bóng phá ôn tu tu đó ca pinh chất hai ở đây ca rít xả bái chất không ca cho ruông chúng muốn được thiên ca xem xe này bởi mục đi đó tham bị ba bán lại tranh phòng đài hay dương cho ruông thằng ốc nha mà nạn tích nạn tích rốt tham bị ba chui bóng phá ôn bàn tích tư bọn phụ ôn chui khuôn này khá tư hay rõ đám bảo ôi khá tư miên khá tư dương ai tư mục ban cho mũi khá bởi dương cả lạc tế xạ bài ní dương đăng tập bị chọn bán dương đăng thả dương vào bạ hay ta dương phiếp chất bỏ dương dương chọn bán khu vì đi rõ tha bị ba nhưng chưa tha rõ tha bị ba lô có miên ca lộng ba đai không ca bổng bình chun tam chất lại bọn phụ ôn chọn bán đủ phố tha mần mến bọn phụ ôn thả mà nẹ pi nẹ tê bọn phụ ôn nẹ tê xả ban được tu chỉ điệp hơi và chưa bỏ rõ dương chả ơn nà bởi dương giới chẳng hay lục miền ca cất cú ní cứ mình men cất tâm mình nhẹ thế chẳng hay tập về phải chia phần trả ơn cả trả ơn việc miền phò phải chôm trả ơn còn vác khát này ca prapra thạ với ca cái đôi chui tới bóng phải ôn cả thấu miền phò phải chôm trả ơn nè nắng dương giờ khơi chị sẽ đánh sạch cô chúng tôi ban nhà hàng lang thay này ca luôn ở lại nôm nết cái đôi chim hô bà xem xinh bởi nhóm chỉ nẹp po đầm miến nhóm còn ban được tua lư là hia tam kê đai bàn tay dương chạ sáng ở toàn ban từ của mẫu po đầm miến đang trong bên ca lang thay đang tê bàn tay khơi nam bom bom chia bọt dương khắp ban tập mà can dương đai chẳng hay nhóm mà xôm thay nhóm mà tua ban đấy nhóm xôm mà toàn sập sai chú bom bom đấy nè hay dương còn đang thả lớn vì rằng bây giờ phải còn mà đôi chia đôi đai chẳng can dễ thế ai khai khó phần miên bóng phôn khác còn ai tính hay còn đăng luôn anh hời khăn ông chùm nóng lại xa bóng với khiêm tư bởi khơi bóng phát mùi tê đà miên khóm sở thông càng dây vì bạn bình gà em rưu mên ở con trả ơn bóng chỉ rùm dương chỉ nhẹ bóng tầm miên dương thử này dây ép ai từ lư cô chùm hô bật tật thang cái đôi chìa cô chùm hô chùm bạc luôn môn dương giấy dương giấy ở trời ta mà vậy là dương trời này giấy bà mình trời của dương mình hiền giấy mình miên mua là bọt nào mũi co mình ai như giấy không ca sau là than mình ai như giấy còn là tha vậy đại chiêm và phục mình cho bác ca đây nhưng chưa tham mà miên được nhóm tới bóng phổ nẹt xa phổ là miên chiết không sọc cho ra nữa cái che chiêm nhóm cái và cái chiêm nhóm cái ai giấy và luôn năng lo chiêm nhóm được tiết của tha dù còn tha phiệp chế đăng này mà nẹ nó miền tam cầm đất mũi mũi là lời dương phải tranh hướng bao nhiêu mau với những chôn mà hướng bao nhiêu này là lời khinh tha lầm hô ở chợ ra cho
នៃការអនុវត្តពេលនេះឃើញថានៅតែមានបងប្អូនប្រជាពលរដ្ឋធ្វើដំណើរដដែលឡើងថ្លៃគ្រប់មុខនឹងហើយសម្រាប់បញ្ហាហ្នឹងខ្ញុំទទួលបានដែរមានការផ្ដល់ជូនពីសំណាក់បងប្អូនប្រជាពលរដ្ឋហ្នឹងឃើញគាត់បាញ់តាមក្រុមគាត់បាញ់ចូលមក personal ខ្ញុំហើយក៏ដូចជាប្រាប់ក៏ដូចជាមានបងប្អូនប្រជាពលរដ្ឋយើងនៅក្នុងហ្នឹងគាត់លេងទៅតាមបណ្ដាញសង្គម Facebook ហ្នឹងគាត់បានបង្ហោះអំពីត្អូនត្អែអំពីការឡើងថ្លៃហ្នឹងផងដែរហើយយ៉ាងណាមិញនោះយើងអត់ទាន់បានចោះទៅផ្ទាល់អត់ទាន់បានសួរនាំផ្ទាល់អត់អញ្ចឹងហើយអត់អាចធ្វើការផ្សព្វផ្សាយជូនបងប្អូនអំពីថាតើយ៉ាងម៉េចហ្នឹងទេក្នុងនាមយើងសូមនិយាយទៅខ្ញុំជាអ្នកកសែតខ្ញុំក៏ជាប្រជាពលរដ្ឋដែរសូមអំពាវនាវដែរបើមិនបងប្អូនដែលជាអាជីវករអ្នកលក់ដូរយើងសូមណាស់គិតគូរអំពីសង្គមជាតិយើងផងយើងកុំយកកេងប្រវិញកេងប្រវាញ់ប្រជាពលរដ្ឋយើងដើម្បីតែផលចំណេញយើងមកពេលហើយធ្វើឲ្យប៉ះពាល់ដល់ប្រជាពលរដ្ឋធ្វើឲ្យប៉ះពាល់ដល់សង្គមជាតិយើងយើងសូមចូលរួមទាំងអស់គ្នាកលៈទេសៈនេះអ្នកខ្លះមានយើងខ្ញុំជឿថាមានទោះត្បិតខ្ញុំអ្នកព័ត៌មានតែខ្ញុំក៏មានបងប្អូនរបស់ខ្ញុំក៏ជាប្រជាពលរដ្ឋពេលខ្លះឃើញថាមានបងប្អូនជីវកងយើងមួយចំនួនក៏គាត់បានធ្វើអញ្ចឹងតែពេលខ្លះអ្នកខ្លះអាចអត់ដែរគាត់ល្អដែរគាត់មិនមែនថាឲ្យតែបងប្អូនទៅទិញថ្លៃចំពេលអាជីវករលក់ដូរកៅបងប្អូនម៉ូតម្លៃទៅថាឲ្យតែអាជីវករសិតតែអញ្ចឹងទៅអស់មិនមែនទេពេលខ្លះយើងអាចនិយាយធ្វើការប៉ះពាល់ដល់បងប្អូនអាជីវករដែលគេល្អនោះគេមានការខឹងសម្បាវិញអេខំអនុវត្តខំចូលរួមចងប់ខំអត់ឡើងថ្លៃផងវាថាអាជីវករទាំងអស់ចេះចុះចុះនាំឲ្យមានការខឹងសម្បាអញ្ចឹងហើយយើងក៏ម៉ូតម្លៃអញ្ចឹងទាំងអស់គ្រាន់តែយើងអាចនិយាយបានថាតាមបុគ្គលមួយចំនួនណាព្រោះការជួបជាក់ស្ដែងរបស់បងប្អូនមិនមែនជួបអាជីវករទាំងអស់ទេគឺជួបអ្នកដែលបងប្អូនទិញតែម្នាក់ទេឧទាហរណ៍ថាឥឡូវបងប្អូនទៅផ្សារទិញសាច់ជ្រូកទិញពងទាទិញស្ករសអញ្ចឹងទិញតែ3មុខជួបអាជីវករតែ3នាក់ហើយដល់ពេលជួបតែ3នាក់យើងក៏ម៉ូតម្លៃឲ្យអាជីវករទាំងអស់ត្រូវបានថោកទៀបថោកតម្លៃលើការវាតម្លៃរបស់យើងព្រោះថាអាជីវករមានមិន 100% ទេអាចមានអ្នកខ្លះគេល្អអញ្ចឹងគេចូលរួមគេមិនកោប្រជាពលរដ្ឋរបស់គេមានបានហើយឬគេមិនមានបានតែក្នុងសន្តានចិត្តរបស់គេនឹងគេល្អអញ្ចឹងទៅវាអាចមានមនុស្សល្អអញ្ចឹងដែរវាមិនអាច 100% ថាជួបតែមនុស្សអាក្រក់ទេណាអត់មានការបិទក្រុងទេបងនេះមិនមែនការបិទក្រុងទេដូចខាប់សិនក្រមការងារបានដាក់ជូនហ្នឹងគឺការអនុវត្តបំរាមកោចោជាលើកទី2ដែលអាជ្ញាធររាជធានីភ្នំពេញបានដាក់ចេញកាលពីម្សិលវិញហើយអវសានវត្តនៃលើកទី1ក៏ត្រូវបានបញ្ចប់នៅយប់នេះហើយកម្លាំងសមត្ថកិច្ចអាជ្ញាធរមូលដ្ឋានខណ្ឌដូនពេញដែលយើងកំពុងឈរធ្វើការឡាយផ្ទាល់នេះគឺនៅបណ្ដាមហាវិថីព្រះនរោត្តមនៅមុខនឹងវិទ្យាល័យចតុមុខផ្ទាល់តែម្ដងហើយការដាក់ចេញនឹងបំរាមលើកទី2នេះគឺធ្វើរយៈពេល14ថ្ងៃដូចគ្នាដូចនឹងបំរាមកោចោលើកទី1ផងដែរសូមបញ្ជាក់ជូនថាការដាក់ចេញបំរាមនេះគឺដោយយល់ឃើញថាការរីករាលដាលនៃជំងឺ COVID-19 សម្រាប់រាជធានីភ្នំពេញគឺពុំទាន់មានការថបថយចុះគឺនៅតែបន្តកើនខ្លាំងហើយបងប្អូនបានទទួលជ្រាបអំពីព័ត៌មាននៃតួលេខនៃការកើនជាប្រចាំថ្ងៃហើយដែលក្រសួងសុខាភិបាលបានធ្វើការផ្សព្វផ្សាយជូនបងប្អូនតាមរយៈបណ្ដាញទំនាក់ទំនងសង្គម Facebook ក៏ដូចជាតាមសារព័ត៌មានមួយចំនួនបានតែបង្ហាញក៏ដូចជាបានផ្សព្វផ្សាយជាសាធារណៈជូនបងប្អូនបានទទួលជ្រាបនោះបងអើយបញ្ជាក់ពីរឿងបិទនឹងបិទយ៉ាងម៉េចខ្ញុំជំរាបជូនតាមពិតខ្ញុំជំរាបជូនដល់បងប្អូនប្រជាអ្នកទេសនានឹងខ្លះហើយខ្ញុំសូមអធិស្ឋានដែរសម្រាប់បងប្អូនដែលលោកទៅតែអញ្ជើញចូលមកទេសនាតែអត់ខ្ញុំបាក់ទៅតែបានសួរអញ្ចឹងខ្ញុំសូមជំរាបជូនថាអត់មានទាន់មានការបិទក្រុងទេហើយក៏មិនទាន់មានសេចក្តីសម្រេចនឹងព័ត៌មានលម្អិតណាមួយអំពីដំណើរការនៃការបិទដែរអញ្ចឹងហើយគ្រាន់តែបងប្អូនផ្អែកឮទៅលើសារសម្លេងរបស់ប្រមុខរដ្ឋាភិបាលមានការបិទហ្នឹងតែឥឡូវនេះវាអត់ទាន់មានផ្លូវការណាមួយពីការបិទទេយើងញុចស្ថានភាពជាក់ស្ដែងដែលយើងកំពុងធ្វើការឆោឡាយនេះគឺនេះសម្លឹងទៅឃើញមានឯករាជ្យហ្មងនៅលើមហាវិថីព្រះនរោត្តមគឺកំឡុងធ្វើការអនុវត្តទៅនឹងបំរាមកោចោទេដែល55បងប្អូនប្រជាអ្នកដំណើរយើងធ្វើលំហូរចរាចរណ៍គិតចាប់ពីម៉ោង8យប់រហូតដល់ម៉ោង5ទៀបភ្លឺការអនុវត្តលើកទី2មិនមែនជាការបិទក្រុងទេហើយបើមានការបិទក្រុងអត់មានប្រជាពលរដ្ឋធ្វើលំហូរចរាចរណ៍តែទៅមកធម្មតាទេអញ្ចឹងហើយផ្អែកទៅលើសារសម្លេងអ្នកបងប្អូនទទួលបានមានការបិទក្រុងពីសំណាក់សម្ដេចនាយករដ្ឋមន្ត្រីគឺឥឡូវនឹងជាក់ស្ដែងមិនទាន់មានព័ត៌មានផ្លូវការទេហើយសារសម្លេងនោះក៏យើងមិនអាចយកមកផ្សព្វផ្សាយជាសាធារណៈអំពីការបិទក្រុង 100% ហើយដំណើរការនៃការបិទក្រុងប្រព្រឹត្តទៅយ៉ាងណានោះគឺអត់ទាន់មានទេអញ្ចឹងហើយសូមបងប្អូនសាធារណជនឥឡូវនឹងអ្នកទស្សនាជាក់ស្ដែងនឹងគឺ 7,000 អ្នកខ្ញុំជឿថាបងប្អូនទាំង 7,000 អ្នកនឹងក៏មានបងប្អូនអាចជម្រាបគាត់ជូនគាត់បានថាឥឡូវនឹងម៉ោង9យប់នេះក៏ត្រឹមយប់ហ្នឹងមិនទាន់មានការបិទក្រុងទេហើយក៏មិនទាន់មានការបញ្ជាក់អំពីការបិទក្រុងនិងដំណើរការទៅយ៉ាងណាគឺអត់មានទេ
វាតលតមានការបិទក្រុងសិនបានមានដំណើរការថាតើលើការបិទនឹងបិទមិនអោយចេញពីផ្ទះទាំងអស់ឬក៏បិទតាមតំបន់ឬក៏បិទចេញចូលលក្ខណៈមិនសិនប៉ុន្តែជាក់ស្ដែងគឺអត់មានគឺបងប្អូនមានការព្រួយបារម្ភដែលឮតាសាសំលេងរបស់សម្ដេចនាយករដ្ឋមន្ត្រីទេប៉ុន្តែជាក់ស្ដែងមិនទាន់មានការប្រភពច្បាស់ការផ្លូវការនឹងសេចក្តីសម្រេចចុងក្រោយណាមួយអំពីការបិទទេហើយការដែលយើងឈរការឡើយនេះគឺជាការអនុវត្តបំរាមកោចរតែ subscribe 200,000 រៀលអើខ្ញុំសុំទោសបងប្អូនអ្នកទេសនាខ្ញុំចង់បញ្ជាក់ជូនថាបញ្ហានេះខ្ញុំបានលើកឡើងជូនបងប្អូនអ្នកទេសនាពីដើមហើយដោយសារថាក្រុមការងារអត់ទាន់បានចោះទៅនឹងជាក់ស្ដែងហើយអត់ទាន់ដឹងពីមូលហេតុនៃការឡើងយ៉ាងម៉េចយ៉ាងម៉េចទេឥឡូវគ្រាន់តែចង់ជម្រាបជូនថាមិនទាន់មានការបិទក្រុងទេមិនទាន់មានការបិទរាជធានីភ្នំពេញទេហើយការធ្វើការឡាយនេះគឺឡាយបំរាមកោចរនៅតាមបណ្ដោយមហាវិថីព្រះនរោត្តមគឺមានលំហូរចរាចរបងប្អូនប្រជាពលរដ្ឋធ្វើដំណើរល្មើសម៉ោងទៅមកនេះគឺធម្មតាប៉ុន្តែការធ្វើដំណើរល្មើសម៉ោងនេះគឺអាជ្ញាធរធ្វើការខាត់សាកសួរនាំដើម្បីពិនិត្យទៅនឹងឯកសាររបស់គាត់ជាធម្មតាហ្នឹងហើយនិយាយច្រើនសារហើយដោយសារបងប្រជាបងប្អូនអ្នកទេសនាយើងអ្នកខ្លះគាត់ទៅចូលមកអញ្ចឹងណាហើយដល់ចូលមកគាត់សួរដល់សួរខ្ញុំជំរាបគាត់ដល់មិនបានជំរាបទៅអាចបងប្អូនចូលមកទេសនាហើយនឹងអត់បានទទួលជ្រាបអញ្ចឹងខ្ញុំសូមជំរាបជារួមតដែលគឺអត់ទាន់មានការបិទក្រុងហើយក្រុមការងារក៏មិនទាន់ទទួលព័ត៌មានផ្លូវការណាមួយហើយក៏ដូចជាចេញនឹងអ្វីមួយច្បាស់ការពីប្រមុខរដ្ឋាភិបាលកម្ពុជាក៏ដូចជាការផ្សព្វផ្សាយណាមួយអំពីការបិទទេហើយក៏ដូចជាដំណើរការបិទនឹងសម្រេចទៅយ៉ាងណាគឺអត់ទាន់មានទេយើងធ្វើការឡាយនេះគឺការអនុវត្តបំរាមកោចរមុនទៅបញ្ជាក់គ្នាហ្នឹងហើយសូមជំរាបជូនបងប្អូនអ្នកទេសនាថាល្ងាចមិញនេះខ្ញុំផ្ទាល់ក្នុងក្រុមការងារម្នាក់ទៀតបានជិះទៅតាមបណ្ដោយផ្លូវមួយចំនួននៅក្នុងរាជធានីភ្នំពេញពិសេសតាមបណ្ដាផ្សារយើងឃើញថាបងប្អូនប្រជាពលរដ្ឋយើងរស់នៅរាជធានីភ្នំពេញគឺសម្រុកខ្លាំងមែនទែនទៅតាមបណ្ដាផ្សារបណ្ដាម៉ាត់នាំគ្នាទៅទិញអីវ៉ាន់ទិញនំណែកអីផ្សេងផ្សេងត្រៀមលក្ខណៈសម្បត្តិស្បៀងអស់ហើយដោយសារខ្ញុំជឿថាបងប្អូនខ្លះគាត់មានការភ័ន្តច្រឡំចំពោះចំណុចហ្នឹងថាមានការបិទក្រុងហ្នឹងអ្នកខ្លះហ្នឹងខ្ញុំសួរដែរខ្ញុំបានសួរព័ត៌មានទៅគាត់ខ្ញុំថាភ័យរឿងអីបាននាំគ្នាសម្រុកម្លឹងម្លឹងពួកគាត់ឲ្យចម្លើយមកយើងគាត់ថាគេបិទក្រុងខ្ញុំសួរថាដឹងគេបិទនឹងបិទមិនខ្មិចគាត់ថាគេបិទអត់ឲ្យចេញចូលវិទ្យាទេគេបិទរាជធានីហ្មងអញ្ចឹងហើយនេះជាបញ្ហាដែលគាត់សន្និដ្ឋានខ្លួនឯងហ្នឹងហើយហ្នឹងហើយគាត់បង្កភាពភ័យឲ្យខ្លួនឯងហើយគាត់ធ្វើឲ្យមានភាពវឹកវរឥឡូវហ្នឹងគាត់ភ័យរឿងបិទក្រុងនាំគ្នាសម្រុកទៅផ្សារប្រមូលផ្ដុំគ្នាផ្លេចរសាររឿងកំលៀតផ្លេចរឿងផ្សេងផ្សេងថែសារអនាម័យអោយខ្លាចតែគេបិទក្រុងសម្រុកទៅទិញឲ្យណាមួយយប់ល្ងាចមិញហ្នឹងចិត្តដល់ម៉ោងអនុវត្តបំរាមកោចរទៀតដោយហាមប្រាមមិនឲ្យមានការចេញចូលរាជធានីគិតចាប់ពីម៉ោង8រហូតដល់ម៉ោង5ទៀបភ្លឺទៀតដល់តែអាចិត្តមួយគាត់ភ័យខ្លាចលើការបិទក្រុងផងមួយទៀតគាត់ភ័យខ្លាចលើការអនុវត្តបំរាមកោចរផងទៅជាលែងគិតរឿងកូវីដបណ្ដោយសម្រុកទាំងអស់គ្នាទៅទិញតើអីវ៉ាន់យកមកទុកហូបនេះហើយជាកតាក៏ដូចជាភាពឆក់ល្វែងមួយណាមួយធ្វើឲ្យមានការភ័ន្តច្រឡំខ្លួនឯងដែលប្រមុខរដ្ឋាភិបាលលោកមិនទាន់នឹងចេញសេចក្តីសម្រេចណាមួយសោះអំពីដំណើរការហ្នឹងថាតើនឹងទៅយ៉ាងណាហ្នឹងអត់ទាន ហើយខ្ញុំសូមជម្រាបជូនបងប្អូនម្ដងទៀតអំពីចំណុចនេះមួយខ្ញុំជឿថាមិញខ្ញុំបានជម្រាបជូនបងប្អូនម្ដងហើយខ្ញុំអាចគិតក៏ដូចជាបងប្អូនក៏គិតដូចខ្ញុំដែរខ្ញុំជឿថាឥឡូវហ្នឹងបើសិនឧទាហរណ៍ទេណាបងប្អូនយើងលើកករណីឧទាហរណ៍ទេបើមានការបិទក្រុងឬក៏ធ្វើឲ្យមានការប៉ះពាល់ណាមួយដល់បងប្អូនរស់នៅប្រចាំថ្ងៃមិនមានការហូបចុកគ្រប់គ្រាន់ខ្ញុំជឿថារាជរដ្ឋាភិបាលលោកគិតគូណាលោកគិតគូព្រោះឥឡូវហ្នឹងមិនទាន់មានការបិទក្រុងផងហើយកន្លងមកហ្នឹងឃើញថា
bong phaon pachea phorot dai vichamien covid 19 ko doechea peapon te nang dambon bat ktop mo chumnuon nang ri ro tha pibal nang tam riyak anya tho krom avat ban pom nom amnau samdan yuk rantrai hun sai nang samdan chate prat bandit bonrani chai chun te dol bong phaon pachea phorot jeung dai chuop ka lombak nang nang dambon bat ktop nang pachea phorot mo chumnuon dai rok khoen tha vichamien covid 19 ko doechea neak slap dai sa covid 19 chea bato batop keu taing tae pom nom yuk amnau robos samdan yuk rantrai samdan tiang pi chai chun kat ku dol bong paun chi bato bato chang som ko mien ka pruoy barom ko mien ka phai khlaich ba san chi mien ka bat na muoy hai thvo oi mien ka pas pol dol ka ruh nau bong paun ot mien ai hop chok chom chua tha pramuk ri rot tha pi ba lok hai yok chot tok dak nang kat ku vi panha ni na chang hai bong paun ko mien ka pruoy barom na khpuoh ko mien ka phai khluon aing kat khluon aing na jeung kom khlaich khlaich krob yang doisa ta ka kat bos jeung teang dai ri rot tha pi ba lok man ton nang chen sik dai avai muoy phong bong paun mien ka pruoy barom ឥឡូវហ្នឹងបើយើងឃើញពីល្ងាចមិញភ្លេចគិតរឿងកូវីដទាំងអស់គ្នាតែម្ដងហើយបើយើងគិតថាល្ងាចមិញបើសិនមានអ្នកកើតហើយអ្នកត្រូវឆ្លងយើងសួរថាប្រមាណ10000អ្នកហើយដល់ពេលបងប្អូនភ្លេចគិតគូរឿងឆ្លងកូវីដឥឡូវ20រឿងគេបិទក្រុងដល់ទៅពេលកើតកូវីដហ្នឹងឥឡូវហ្នឹងផលប៉ះពាល់ធ្ងន់ធ្ងរបែបណាយើងគិតមើលយើងគិតពីល្ងាចមិញហ្នឹងត្រឹមតែអ្វីដែលកើតលើអ្វីដែលបងប្អូនគិតខ្លួនឯងសោះតែធ្វើឲ្យមានភាពជ្រួលច្បល់ច្បុកច្បល់ពេញទីផ្សារហើយផ្សារគឺសិតតែកន្លែងលក់ដូរសិតតែមានបងប្អូនប្រជាពលរដ្ឋយើងជាច្រើនអញ្ចឹងហើយបើមានកតាឆ្លងណាមួយគឺវាប៉ះពាល់ធ្ងន់ធ្ងរណាស់អញ្ចឹងសូមបងប្អូនមុននឹងសម្រេចធ្វើអ្វីមួយសូមយើងផ្អែកទៅលើបទដ្ឋានច្បាស់លាស់ណាមួយរីរដ្ឋាភិបាលលោកមិនទាន់នឹងចេញអ្វីច្បាស់លាស់ចេញសេចក្តីសម្រេចណាមួយផងបងប្អូនមានការព្រួយបារម្ភខ្លួនឯងទៅធ្វើអីទៅផ្លិចគិតលើបញ្ហាដែលត្រូវមានការរីករាលដាលផ្លិចគិតលើថាមានការឆ្លងបែបណាទៅហើយអញ្ចឹងហើយសូមបញ្ហានេះបងប្អូនគិតគូរទាំងអស់គ្នាបងមិនស្មើនឹងហើយក្រសួងអត់ទាន់ចេញសេចក្តីបំភ្លឺរឿងបិទក្រុងអញ្ចឹងដូចបានជំរាបជូនបងប្អូនអ្នកទស្សនាអញ្ចឹងរឿងគេចេញមិនចេញចេញសេចក្តីបំភ្លឺសេចក្តីសម្រេចសេចក្តីបិទក្រុងបែបណានោះយើងអត់ទាន់បានទទួលព័ត៌មានអត់ទាន់បានទទួលអ្វីដែលជាបទដ្ឋានច្បាស់លាស់យើងអត់អាចធ្វើការផ្សព្វផ្សាយជូនបងប្អូនទេហើយបងប្អូនសួរខ្ញុំខ្ញុំទៅសួរអ្នកណាតដើម្បីបានចម្លើយជូនបងប្អូនជ្រាបគឺអត់ដឹងដូចតែគ្នាទេអ្នកព័ត៌មានតតែហើយយើងប្រមូលព័ត៌មានបានយើងដឹងពីអ្វីដែលបានកើតឡើងដឹងពីអ្វីដែលជាមូលដ្ឋានច្បាស់លាស់ទើបយើងយកមកផ្សព្វផ្សាយជាព័ត៌មានជូនទៅដល់បងប្អូនសាធារណជនបានទទួលជ្រាបដោយឡែកបើយើងប្រមូលមិនបានច្បាស់យើងមិនដឹងថាអានឹងវាទៅជាយ៉ាងម៉េចកើតទៅជាយ៉ាងម៉េចដល់យើងយកមកផ្សព្វផ្សាយជូនបងប្អូនសាធារណជនវានាំឲ្យមានការវឹកវរដល់សង្គមជាតិរបស់យើងធ្វើឲ្យមានការប៉ះពាល់ឥឡូវហ្នឹងបងប្អូនត្រឹមតែល្ងាចមិញហ្នឹងបងប្អូនសន្តិឋានខ្លួនឯងផងបងប្អូនខ្លាចខ្លួនឯងផងនាំគ្នាទៅទិញអាហារទៅផ្លេចរក្សារឿងកំលៀតទៅប្រមូលផ្ដុំគ្នានៅផ្សារដើម្បីទិញអាហារយកទុកធ្វើស្បៀងអាហារហូបទាំងអស់គ្នាទៅហើយធ្វើឲ្យមានការប៉ះពាល់ទាំងទៅហើយអញ្ចឹងបើក្នុងនាមអ្នកដូចខ្ញុំអ្នកព័ត៌មានបងប្អូនអ្នកព័ត៌មានផ្សេងគាត់បន្តផ្សព្វផ្សាយអាសាសំឡេងសុំទោសគាត់បន្តផ្សព្វផ្សាយសំឡេងផ្សេងផ្សេងបន្តទៀតហ្នឹងក៏ដូចជាផ្សព្វផ្សាយនៅព័ត៌មានមិនច្បាស់លាស់ណាមួយគឺប្រកាសជាធ្វើឲ្យមានភាពចលាចលជាងនឹងទៅទៀតហើយអញ្ចឹងបាទយើងសូមថាពាក់ព័ន្ធទៅនឹងការបិទក្រុងនេះខ្ញុំអត់អាចធ្វើការផ្សព្វផ្សាយណាមួយក៏ដូចជាបកស្រាយទៅនឹងចម្ងល់ណាមួយពីសំណាក់បងប្អូនអ្នកទស្សនាបានទេមិញដោយសារនិយាយញាប់ពេកមានការលើសលួសពាក្យសម្ដីត្រង់ពាក្យអាមួយលើពាក្យសម្លេងខ្ញុំសូមខន្តីអភ័យទោសទៅដល់សម្ដេចទ្រង់អាដាមទាំងអស់ផងដែរអំពីការលើសលួសនៅពាក្យសម្ដីនេះគឺវាជាអចេតនាទេដោយសារថាយើងនិយាយញាប់ពេកទៅហើយចង់បកស្រាយជូនបងប្អូនទៅមានការប៉ះពាល់លើចំណុចនេះដែរខ្ញុំទទួលស្គាល់និងទទួលខុសហើយសូមខន្តីអភ័យទោសលើសម្ដេចទ្រង់អាដាមទាំងអស់ផងដែរចំពោះការនិយាយដោយមិនមានចេតនាទេគឺជាកំហុសអចេតនាអញ្ចឹងហើយសូមខន្តីអភ័យទោសចំពោះចំណុចនេះផងដែរព្រោះសារសម្លេងនេះគឺជាប្រមុខថ្នាក់ដឹកនាំហើយខ្ញុំប្រើពាក្យលើខ្ញុំសូមទោសចំពោះបញ្ហានេះសូមទទួលខុសហើយឥឡូវយើងត្រឡប់ចូលមកកាន់រឿងរបស់យើងវិញដែលកំឡុងកំពុងអនុវត្តបំរាមកោចរឃើញទេបងប្អូនឃើញពីតតភាពជាក់ស្ដែងអត់មានការបិទក្រុងទេពជាអ្នកដំណើរយើងគាត់ធ្វើដំណើរទៅមកហ្នឹងគឺនៅតែធ្វើដំណើរជាធម្មតាអញ្ចឹងហើយសូមបងប្អូនកុំមានភាពចលាចលណាមួយណាហើយបើសិនជាមានការបិទក្រុងឬក៏យ៉ាងណាព័ត៌មានវិវត្តទៅយ៉ាងណាសម្រាប់ភូមិសាស្ត្ររាជធានីភ្នំពេញក្រុមការងារសារព័ត៌មានកម្ពុជាថ្មីនឹងធ្វើការផ្សព្វផ្សាយជូនបងប្អូនអំពីការវិវត្តនឹងឡាយជូនតែម្ដងថាតើបើមានបិទតើបិទនៅពេលណាបិទចាប់ពីម៉ោងណាហើយដំណើរការបិទនឹងប្រព្រឹត្តទៅយ៉ាងម៉េចយើងធ្វើការឡាយជូនតែម្ដងហើយបងប្អូនបានទទួលជ្រាប
អញ្ចឹងហើយបងប្អូនអ្នកទេសនាទាំង 712k នេះ 11k.4 សូមបងប្អូនអាចជំរាបជូនទៅដល់បងប្អូនសាច់ញាតិរបស់បងប្អូនអ្នកទេសនាផ្ទាល់ក៏មានការព្រួយបារម្ភនិងមានការភិតភ័យនិងមានការផ្អើលឆោឡោអំពីការបិទក្រុងគិតមកត្រឹមវេលានឹងម៉ោង9នេះមិនទាន់មានសេចក្តីសម្រេចណាមួយអំពីការឲ្យមានការបិទរាជធានីភ្នំពេញដល់ឡើយនោះទេហើយយើងឃើញថាលំហូរចរាចរណ៍នៃការធ្វើដំណើរទៅមកពីសំណាក់បងប្អូនប្រជាពលរដ្ឋដែលយើងកំពុងតែធ្វើការឡាយនៅមហាវិថីព្រះនរោដមស្ថិតនៅទល់មុខនៃវិទ្យាល័យចាក់ទៅមុខនៃខណ្ឌដូនពេញរាជធានីភ្នំពេញនេះគឺនៅធ្វើដំណើរទៅមកធម្មតាប៉ុន្តែសមត្ថកិច្ចដាក់គោលដៅអនុវត្តលើបំរាមគោចរដែលដាក់លើកទី2បន្តទៅនឹងអវសានវត្តលើកទី1ដែលអាជ្ញាធររាជធានីភ្នំពេញបានដាក់ចេញលើកទី1កាលពីថ្ងៃទី1ដល់ថ្ងៃទី14ហើយយប់ថ្ងៃទី14នេះគឺជាអវសានវត្តចុងក្រោយនៃបំរាមលើកទី1អញ្ចឹងហើយអាជ្ញាធររាជធានីភ្នំពេញបានបន្តដាក់បំរាមលើកទី2គិតចាប់ពីយប់នេះរហូតដល់ថ្ងៃទី28តែមានរយៈពេល14ថ្ងៃដូចគ្នាបងប្អូនអ្នកទស្សនាអញ្ចឹងហើយការបិទក្រុងអត់ទាន់មានទេមើលខមមិនផងអរគុណបងបលីហត់ហើយអធិស្ឋានផងបងប្អូនអ្នកទស្សនាដោយសារខមមិនលោតឡើងច្រើនពេកហើយខ្ញុំពេកខ្លះខ្ញុំត្រូវប្រើពេលឆ្លើយជាមួយខមមិនបងប្អូនអញ្ចឹងឧទាហរណ៍ខ្ញុំសូមកាត់បញ្យលមួយថាបងប្អូន2នាក់គាត់ខមមិនខ្ញុំដល់ខ្ញុំត្រូវបកស្រ័យជូនបងប្អូនអំពីខមមិនដែលត្រូវសួរហ្នឹងគឺសួរត្រូវបកពេល2ខមមិនហ្នឹងត្រូវចំណាយពេលពី3ទៅ4នាទីឬក៏អាច5នាទីអញ្ចឹងហើយធ្វើឲ្យខមមិនផ្សេងៗអ្នកបងប្អូនសួរជាបន្តបន្ទាប់ហ្នឹងធ្វើឲ្យលោតទៅលើអញ្ចឹងហើយខ្ញុំមើលអត់តាន់ណាបងប្អូនអញ្ចឹងសូមអធិស្ឋានចំពោះចំណុចហ្នឹងផងប៉ុន្តែខ្ញុំជឿថាបងប្អូនអ្នកបានទស្សនាពីដើមទីមកទល់ពេលនេះបងប្អូនពិតជាបានដឹងអំពីការនិយាយរៀបរាប់របស់ខ្ញុំហើយយល់អំពីខ្លឹមសារដែលអ្វីដែលក្រុមការងារបានចង់និយាយហើយពួកខ្ញុំបាននិយាយដដែលនឹងមួយចំនួនធំហើយលើកលែងតែអធិស្ឋានបងប្អូនណាគាត់តាំតអញ្ជើញចូលមើលគាត់លោកគាត់បានដឹងលោកតាំសួរដល់ពេលសួរហើយខ្ញុំឡែងតែឆ្លើយសារបងប្អូនផ្សេងទៀតអត់បានឆ្លើយជូនលោកលោកទៅមានការខឹងថាអើខំសួរហើយចូលមើលហើយអត់អ្នកកសែតអត់ឆ្លើយប៉ុន្តែដូចបានជំរាបជូនអញ្ចឹងការតបទៅនឹងសំណួរបងប្អូនមួយមួយគឺត្រូវធ្វើពេលវេលាចន្លោះពីប្រមាណនាទីទៅប្រមាណនាទីតាមរយៈសំណួរដែលត្រូវបកស្រាយខ្លីឬវែងអញ្ចឹងពេលខ្លះសំណួរខ្លះត្រូវនិយាយវែងខ្ញុំអាចចូលដល់3 4នាទី5នាទីធ្វើឲ្យ load comment មើល comment បងប្អូនលេងតាន់ដល់តែពេលតែមើល comment បងប្អូនលើវិញបាត់ comment ក្រមើល ក្រមបាត់លើអញ្ចឹងហើយយើងបញ្យលហ្នឹងគឺក្តោបខ្លឹមសារជារួមតែម្ដងបញ្យលជូនបងប្អូនណាបានខ្ញុំអត់បានមើល comment ហើយអធិស្ឋានបងប្អូនផងក៏មានការក្រោតខឹងមកក្រុមការងារដែលមិនបានឆ្លើយចំណុចមកចំនួនអញ្ចឹងណាគាត់តែចង់ជំរាបជូនឲ្យខ្លីទេគឺมันមានការបិទភ្នំពេញហើយបញ្ហាដែលបងប្អូនលើកឡើងខមមិនជាបន្តបន្តពងទាពងមន់អីនេះមកហូបនំណែកអីផ្សេងផ្សេងហ្នឹងក្រុមការងារល្ងាចមិញហ្នឹងគឺយើងថានិយាយស្រួលយល់គឺអាចជាប្រភពមួយដែលយើងប្រមូលបានដែរគ្រាន់តែមានការផ្ដល់ឲ្យមកយើងប៉ុន្តែក្រុមការងារអត់ទាន់បានទៅសាកសួរនំទៅប្រមូលព័ត៌មានលម្អិតសួរមន្ត្រីជំនាញពាក់ព័ន្ធឥឡូវហ្នឹងការឡើងថ្លៃមែនអត់រកឃើញថាអញ្ចឹងមែនអត់យ៉ាងម៉េចទេអញ្ចឹងព័ត៌មាននេះក្រុមការងារអត់ទាន់ smooth នៃព័ត៌មានមិនអាចធ្វើការផ្សព្វផ្សាយជូនបងប្អូនទេប៉ុន្តែបងប្អូនពិតជាបានទៅទិញខ្លួនឯងឬក៏យ៉ាងម៉េចណាអាហ្នឹងបងប្អូនបានទទួលជ្រាបនិងទទួលដឹងហើយថាតើអាជីវករខាត់លក់យ៉ាងម៉េចអីយ៉ាងម៉េចនោះយើងគ្រាន់តែចង់ជំរាបជូនថាស្នើសុំឲ្យបងប្អូនអាជីវករទាំងអស់ណាគាត់កុំកាប់ថ្លៃទៅលើប្រជាពលរដ្ឋយើងក្នុងកលៈទេសៈបែបនេះផងដែរព្រោះពេលនេះមិនមែនមានទុកតែប្រជាមិនមែនមានទុកសម្រាប់តែប្រជាពលរដ្ឋម្នាក់ពីរនាក់គឺប្រជាពលរដ្ឋទូទាំងប្រទេសអញ្ចឹងហើយសូមបងប្អូនដែលជាប្រជាពលរដ្ឋដូចគ្នាប៉ុន្តែគាត់ជាអាជីវករលក់ដូរសូមគិតគូរដល់បញ្ហានឹងផងដោយសារតែយើងចេះ like share ហើយអ្វីៗសារព័ត៌មានយក like share ដើម្បីបូកភេកហ្នឹងហើយសូមបងប្អូនសាធារណជនពិសេសបងប្អូនដែលតាមដាននៅការផ្សាយទាំង 11K នេះសូមបងប្អូនជឿជាក់នៅលើអ្វីដែលជាបទដ្ឋាននៃភាពច្បាស់លាស់បទដ្ឋានគតិយុត្តលិខិតគតិយុត្តដែលចេញដោយប្រមុខរដ្ឋាភិបាលកម្ពុជាចេញដោយមន្ត្រីអាជ្ញាធរពាក់ព័ន្ធដែលទទួលស្គាល់ថាជាផ្លូវការ
chăm dương dương mập sắp sai chăm dương cực cú chia bật to tiết hai bờ sân chia miên ca prai pru na mối nhưng chưa tha bờ việt chia hướng tu tư mau cả lo mau hay mến tư tự lực ní thì ri ro tha bị ba Kampuchea có đôi chia thân hạ đất non bẹp bòn đứng ọc cứ lúc muốn đừng thôi ở vây mũi bà lúc rồi khơi tham miên ca bác bó đo bóng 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 chia bóng lúc bóng chia rốt đồng nó sai đừng miên phó cực cú đo bóng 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 mình ai cho bóng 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 mục tài mà nè ai bị chôm ở vậy đại lục ban sẽ mệt cất phơi tranh hai miền ca bị chôm bóng bóng chia bờ đó dùng khơi nhà cầu lóng mà miền ca chui tạm dễ nam mỗi cứ tan vậy đại dương ban khơi cứ khơi nhà cầu lóng mà miền đồng nọ sai chỉ mà to mình toẹt hột của một đi rót tháp bị ba ca mà chia rồi chia nhà thô bẹp pon cầu mà ba đã bóng luống tay được cất cú rồi đồng nọ sai chui bóng bóng hay ca ăn ở bọn nó pin đi chia sai nhưng cứ sắp tới bầm ram đại thưa láng không cô đại thì ní mà nói miền ca đi đa này chủng ngữ covid đập làm buồn hay ca thưa ní cứ thưa ca làm bay lúc bầm bắt này chủng ngữ covid đập làm buồn ní tranh pi vật tê cam vật chia dương làm bay thì ní ao bong phôn vật chia bờ đoạn nó không vật tê chua tại sóc son được phía vơ mà hoặc phía pro ở đây đôi pin môn vinh chẳng hay ở vậy đại ban đại tranh mũi mũi cứ sắp tới miền cô bầm nón được không cá ao thì ní ao miền phía sóc san rồi bọn chun bong phôn vật chia bờ đoạn dương tiền chẳng hay sau mọi bong phôn chưa chạy từ lớp po đầm miên đại bất với đại miên ca sập sai cho bạc loa sân chạm bóng phaôn miên từ tua dọc chơi đẹp hai đường mình to nơi sự cam một phía không ca là vọt ở với tiết từ tam phía chạy sai bàn tay bờ mình miên thế bóng phaôn cùng miên cùng đất dương hai thà sụt tệ thế này giống mà là dương cất ạ cọ được luôn anh dương cất ạ với chủ miên là luôn anh hay dương từ phơi ở với mũi Costco là luôn anh đồ chạy sai đây là nghĩ mình chẳng ta mình đa xa ta mình đa man một chủng luôn thông thông nó khơi thảm bóng phaôn dương sầm độc tinh khăng về khá bóng phá ôn ca phía mau dư ấy bên là phía à phải nó lưu ca kết bóng phá ôn ảo với chẳng miên màn tích nữa thừa bóng phá ôn từ xa tới chuộp chuộp mà nó cháu nó phê sạp tầm yên ảo với chẳng miên rồi coi dăng mấy tớ thừa ơi miên ca chá lõng đó bóng phá ôn chứ điệp bị bóng phá ôn chô tớ krom cửa xa nó thừa bóng phá ôn miên vị và để ra đây mùi phê lần à cho nẹ thừa ca dăng mạch đài การอนุบัติบุ๋มรามโคจรนี่บองโอนชอบไอ้กระซ่าโดยรอดองแต่ได้ตั้งคือการสมกอลการงี้นั่งหลีกขันเชียร์เปสิกะการบ่บองโอนไอ้เจนโจริตนี้บานทอมมาได้แต่ได้เลยให้บอสสำหรับปัญหาแต่บองโอนจอดซัวยงเปียปอนการบัตรริตนี้ยังไม่ยังไม่นั่งคือกรมการงี้อดมีนจำลายจูนบองโอนได้โดยสารต่อยืงตัวก็มันตัวบานปอดมีนนามวยอัมพีสิกะได้สำหรับนามวยได้ให้เจ้าสไลน์คืออดตอนมีนการบัตรนามวยได้จังให้โซบองโอนซาที่ระนาดชนนั่งเนี่ยเจ้าสนาถึงอ๋อกรมมีนการโยลจะล้อมให้กรม มีนการซอบไซบันโตตอนนั้นปอดมีนมันปัดนี่ชีบันโตเตี้ยเหม็นบานในท่ากาปอดมีนมันปัดนี่มันยิ่งจ้องจีบจูนใช่จีบจูนบางโพเนี่ยเตี้ยสนะคงมีนการพอนจะล้อมเลยการเบาสบายเบาหย่อมมันเหม็นท่ากาทั้งปอดมีนมันปัดนั่งยิ่งเอาดมไล่มันปัดตะลือสมได้ระบบสมได้ยิ่งสมโตนั่งกระไรนั่งคือจ้องบานในท่า การสมัยนามมุ้ยโตแต่มีหลีกขัดบัตรทานกับเตยยศฉบับนามมุ้ยฉบับล้อเติบยังอาสมัยตัวโยกท่ามีนเจ้าปอแต่มีนจีพลอยกาขย่มบ้านจะมีจูนไปเจ้าจูนวังโฟนแต่ได้แต่ได้ปีแต่โบ้ให้ตามปัดซาสมเลยหนึ่งมุ้ยหนึ่งมุ้ยคือใจคือเชี่ยพายไอ้กับสัตว์ในบกโก้หนึ่งมุ้ยหนึ่งมุ้ยคือยังเหมือนอาโยกซาสมเลยนุ่มหมอกซ้อนแต่ทานเลือกลุ่นบอกยังให้ยังโยกตัวกัดกู้คนไอ้ให้ยังโยกตัววีแต่ไล่บ้านคนไอ้บ้านหนุ่มเตยโดยยังจะมีจู
ាទរបស់លោកដើម្បីយកកិត្តគូពិភាក្សាគ្នាដោះស្រាយរោគដំណោះស្រាយទើបចេញសេចក្តីសម្រេចណាមួយក្នុងការយកមកអនុវត្តដល់តែពេលបងប្អូនយើងនឹងវាធម្មតាសម័យនេះគឺជាសម័យបច្ចេកវិទ្យាជឿនលឿនការ forward នៅសម្លេងមួយមួយនឹងគឺលឿនអញ្ចឹងហើយធ្វើឲ្យសារសម្លេងនេះចេះតែបែកធ្លាយជាបន្ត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 នឹងខណៈដែលសម្លេងនឹងជាសាររបស់ប្រមុខរីរ៉ាមែនរីរ៉ាថាពិបាកមែនប៉ុន្តែលោកកំពុងគិតគូនោះជាមួយនឹងមន្ត្រីក្រមអាវ៉ាត់របស់លោកក្នុងការគិតគូរកដំណោះស្រាយទៅទើបចេញសេចក្តីសម្រាប់ចុងក្រោយនោះស្រាប់តែសារសម្លេងត្រូវបានបែកធ្លាយអញ្ចឹងហើយសារទាំងនេះគឺបងប្អូននឹងហើយដែលមានការភ័ន្តច្រឡំយល់ច្រឡំខ្លួនឯងនឹងហើយមានការព្រួយបារម្ភមុនទាំងដែរប្រមុខរីរ៉ាថាពិបាកកម្ពុជាលោកមិនទាន់នឹងចេញសេចក្តីសម្រាប់ណាមួយចេញនឹងការបិទរាជធានីឬក៏យ៉ាងណាផងយើងក៏មានការព្រួយបារម្ភខ្លួនឯងអញ្ចឹងខ្ញុំសូមបញ្យល់កន្លែងខ្ញុំបកស្រាយកន្លែងហ្នឹងកុំឲ្យមានការភ័ន្តច្រឡំថាអេសារព័ត៌មានចោះថាសម្លេងសម្ដេចមិនពិតមែនទេណាយើងចង់ផ្សព្វផ្សាយកន្លែងហ្នឹងជូនបងប្អូនឲ្យបានយល់ពីការរក្សាទៅនឹងឯកភ័យឯកសិទ្ធិនៃសម្លេងរបស់បុគ្គលមួយមួយដែលខ្ញុំចង់ជំរាបជូនអញ្ចឹងបងប្អូនបើក្រុមហ៊ុនមួយសារសម្លេងហ្នឹងគឺស្ថិតនៅក្នុងការផ្សព្វផ្សាយរបស់គណៈក្រុមហ៊ុនរបស់បងប្អូនទេប៉ុន្តែបើបងប្អូនមិនទាន់ចេញលិខិតមិនទាន់មានលិខិតផ្លូវការណាមួយក្នុងការចេញនេះជាការពិភាក្សារបស់បងប្អូននេះហើយបើយើងគ្រាន់តែស្ដាប់ហើយយើងយកសម្លេងទៅគិតភ័យព្រួយខ្លួនឯងអាហ្នឹងជារឿងរបស់យើងអាហ្នឹងជាការគិតខុសរបស់យើងទេអាហ្នឹងជាចង់ជំរាបជូនកន្លែងហ្នឹងឲ្យបានច្បាស់ចំពោះកន្លែងហ្នឹងកុំឲ្យមានបងប្អូនថាអីខ្ញុំទៅចោទប្រកាន់សម្លេង
nih khos sam leing nu khos chi pisae sam leing promok ri rot tha pi ba lengiek meing tha sam leing mon pat tha ai chang khom bok srai kalai nang chun bong boun kom oy mien ka phuan chalom leu ka ri ka ne poramien bok khom chun chompu kalai nang hai kalai nang tam pat mhaing khom ban bok srai tang pi dabong mo ni ka lai pantae bong boun mo chumnuon ka lo kwat tam chou meu kwat ot ban sdap hai mien ka kut ku chalom leu ka nyei bok khom chang tau thveu oy mien ka phuan chalom phtaem tau vi aach mien pas poal dol khom te dol angkapheap nang thveu oy mien ka vuk po bantaem dol sangkom mo yeung chang na dương sâu và chạy chung này ban chắp cả lại nâng bóng phố này tiết ra tăng Việt Nam tí dương sắp tới đây tại đây tí chơi đời xa tập bóng phố chia vào đó dương khác có tầm chơi chôn mà mưa cho nhầm thời ca này dây tại đây chung này có bán triệp hay bóng phố khác có tập bán mưa tăng đám tí mà còn toán bất đầu chân có ai tha giấy ban tại đây phần một nhóm trong gang nghĩa à chỉ miền hòn tích vừa bóng phố sắp hay nâng ai xua nhóm bán và đây nhóm chơi chung bóng phố hồn bong ta miền ca bật phnom penh ăn ăn miên tê chấm biếp chun tha ăn miên ca bật phnom penh tê này dây tâm tư xăm hạt hoa lọ côn ọ côn tràn bong sừng khâm thả vậy đang lọ và sao đang ở dương chun po ở vậy sừng đẹp sừng cung chia dương và sao đang ọ khăn lia đang khi ông đang kê nhầm trang ban phe và sao hay phe và sao nó cứ miên ca cho tiêm tiêm miên ca cho luôn bị bong phaôn và chia bớt pi bọc côn mà nẹt tơi từng ọ nằng đối nhóm chủ nghĩa chú nè, bây khai nhóm thợ ban thưa cai lai đừng bỏ sai hay phò khai chun quát đó nhóm sự kết khơi chạy sai mọi năng nhóm khơi, bóng phaôn bị chia phở rót dương mà chủ nuôn túi gì, quát chặt bọc quát nó quát trăng ao miên ca chuột chôm đội môn quát trăng ao thôi đầm na đa ha tơ na ban quát trăng tơ lên bóng phaôn lên mất phe, sờ bài đội môn bán chặt quát trăng phần tai cả nó vót chủ mui bầm ram cái đôi chia chủ mui sẽ cái đây piêu nếu bao đi ra tham bị ban ở nhà thóc quát đặt châu đua mà nó vót đi. Dương kết khơi cả lon máu bóng phaôn khá ham dục lang gầy lang cọt phật si giùm mùi khnề ham cọt chi đa chi ấy trong chuột chôm chuột ấy trong hay kinh chỉ ca chấm lon này ca mình sẽ đập này ca bấm pin nó ngả năng chấm nội năng hay đại chi chấm nội đại dương và bạn tụt scat chẳng hay bóng phaôn trong ai bật tê dương vơ mà rốt phết sọc đom romania trong ai bị chia vào đọt dương ai chôm chôm khnề bóng phaôn ai à lấy nó mạch dương dạy dương bóng phaôn mất phe tờ bốc ở cô này bốc cô nó ắt chuột khnề ban phong dương khơi tham bổng mình tay đi chia một chấm luôn này quạt nó vón đi bị xe bong con gầm láng bị giảm mặt cách nhỉ chrome crew pet dương thằng óng đại quạt phải cho mốc to chấm luôn này chấm ngứa covid này quạt miên pel tại chùa phù sa ắt hiến này khai pay khuôn này là hồi pì một ngày tới bắt đầu ắt tranh được rồi nhá còn lúc miên ca pay đôi khuôn này này à nắng pay giảm mẹ khuôn này cho bao giảm mẹ bôn mẹ câu nên quạt mày thở từ nắng dương cất ở vô là cả lại nắng chẳng hay cứ tiêm tiêm miên ca cho luôn bị bong bôn bị chia bỏ thằng óng kia đi ro tha bị ba là ở nhà thô lục đã tranh nơi ca ăn ở vót nơi vật thiên là ca nơi ca tụt cát tới bọn ôn châu luôn bán khá tới nhưng chưa tha chủng ngư nước nghi nhưng chắp bắt á vì vật tê bò dương hai đường vớt vật tê bò dương oi tào lo mà họ phía sọc có đom luôn mà nia bọn ôn trong chụp chung trong phật si trong đà la đà lên đà hai từ đó vật tê na đó khai na cứ sọc sờ bài từ ngõ kia tại mặt đòn hai bọn bọn ôn mình châu luôn nơi không còn lại thì sạ đo lồng bạn môi ni tê vật tê dương là chụp bằng hai điệp hay hai nơi mình to bọn bạn bây giờ lấy đang to từ mục rồi hốt nó dương ai hốt đây sọc bàn khơi như bọn phụ nó to châu luôn hay nhầm chưa tha rót thì rót tha bị ba cái đối diện nhà thô bẹp con lục mình trong miền thiên là ca thôn na môi là hốt đo chiên đo ca bị lấy thạo bị ca rư có đạn một cô khác đây là mới hỏi cho pon thần kia nhầm chưa tha lục mình trong này còn tai đời xa là phiệp cổ khơn phiệp mình cổ rúp phiệp nơi ta bẩm piên tu chỉ cả nhà thô bẩm piêu và nhiều ở chỗ luôn cổ rúp bài na có một cô mới chấm luôn nơi ta bẩm piên từ thì rót tha bị ba cái đối diện nhà thô bẹp con bàn bằng cao từ nâng là bây giờ bị lấy là hốt là chiên nó đạm phun thần nia kia tiết chạy sang đây mong phun khơi hai cái lòng máu nừng chẳng hai cái ta từng ao sâu mà miên ca châu ruộm bị dương chia bọc côn nẹt mà nẹt nâng mình ai cho ri đo tha bị ba thưa ta mà nẹt anh bàn tay hai con mình men phải chia phần môi chấm luôn tui có châu ruộm hay chồng ngư nâng tay bắt đây cứ châu ruộm bị bong phun từng ao khnì ở bàn sọ khnì từng ao tai mà đòn bong phun cay nhé miên cay chết từng nâng phải chia phần môi chương khai đại lục nó lục bàn khất khom nó lục snap ca anh vót bỏ ri đo tha bị ba lục snap về thiên là ca bọc cửa xuông ti bẹp pon ở nhà thôi đi từ nếp nôm pin tam đa khai xem xế nhiều lục bàn snap lục bàn cho room lục bàn đặt luôn ai đặt giờ lại lục và can shop từ nâng về thiên là ca bay công bay ca pia chỉ nét bàn tay hạt ấy gặp bóng pháo nó mình cho room đôi cọt đá về khác về chia bọn một chấm luôn cọt cho room hai ói hay cọt bàn thôi shop chuôn mà là hột bàn tay dương hạt đây nè khác nó cọt đặt bàn cho room mình chẳng cua nạc mà khmà phải chia bọn đại kỳ thưa không nên chia phải chia bọn đội kia dương cua khmà kia khmà sùng côm chia bảo dương dương rú hơn không chia xa tầm môi không phải chia chôn đội kia trong dương thở chôn luôn tầng áo kia nông than là ca đau lòng bạn đi
ឃើញថាលំហូរចរាចរណ៍ឥឡូវហ្នឹងម៉ោង 9:07 កន្លះហើយនៅតែមានបងប្អូនប្រជាពលរដ្ឋយើងធ្វើដំណើរទៅមកប៉ុន្តែអត់ច្រើននេះរូបភាពបានបង្ហាញជូនបងប្អូននេះគឺវាមានឯករាជ្យដែលខ្ញុំចូល live ទៅនេះគឺវាមានឯករាជ្យណាអ្នកខ្លះគាត់មិនគិតអីទេបាទ everything ណាអ្នកឥឡូវកំពុងអង្គុយបាទហោះនេះមិនដែរខ្ញុំត្រូវបញ្ហាដែលបានកើតឡើងគឺដូចបានជំរាបជូនបងប្អូនអញ្ចឹងมันអាចតែរីរដ្ឋាភិបាលយើងតែមួយមុខអាជ្ញាធរមន្ត្រីក្រសួងពាក់ព័ន្ធតែមួយមុខធ្វើការដាក់វិធានការតែមួយមុខអាចដោះស្រាយបានទេហើយបងប្អូនមិនចូលរួមគ្រប់ខ្ញុំចង់ជំរាបជូនថាយើងសម្រាយឲ្យងាយយល់កត្តាដែលបងប្អូនមិនចូលរួមគ្រប់កត្តាដែលបងប្អូននៅតែល្មើសបងប្អូននៅតែបំពាននៅបំរាមនៅសេចក្តីណែនាំរបស់អាជ្ញាធរនឹងហើយគឺជាបញ្ហាកន្លែងនឹងហើយដែលបងប្អូនកំពុងតែបង្កបញ្ហាឲ្យសង្គមជាតិរបស់យើងព្រោះតើពេលណាបងប្អូនមិនចូលគ្រប់មិនចូលរួមអនុវត្តអាភិបរីករាយដានឹងការចម្លងនៅមេរោគនោះវាកាន់តែបន្តទៀតព្រោះមេរោគយើងមើលមិនឃើញនឹងភ្នែកទេបញ្ហាកន្លងមកយើងមើលឃើញនឹងភ្នែកផងយើងដោះស្រាយធានានៃការដោះស្រាយមិនបាន 100% ផងវាមានភាពឆក់ល្វែងវាមានភាពចន្លោះប្រហោងខ្លះអាហ្នឹងយើងឃើញនឹងភ្នែកចុះបើជំងឺនេះយើងមើលមិនឃើញនឹងភ្នែកផងថាតើការដោះស្រាយយើងធានាបានប៉ុណ្ណាបើបងប្អូនទាំងអស់គ្នាអត់ចូលរួមអញ្ចឹងហើយកត្តាដែលបងប្អូនមិនចូលរួមនឹងហើយគឺជាការបង្កបញ្ហាឲ្យសង្គមជាតិរបស់យើងឲ្យរីរដ្ឋាភិបាលឲ្យបងប្អូនកងកម្លាំងមានសមត្ថកិច្ចទាំងអស់នោះជួបការលំបាករហូតដល់រយៈពេលប្រហែលឆ្នាំឥឡូវយើងឃើញថា2ឆ្នាំចុងក្រោយនោះគិតចាប់ពី2020ដល់2021ថាតើបងប្អូនដែលជាកងកម្លាំងមានសមត្ថកិច្ចជាក្រុមគ្រូពេទ្យនេះលោកចង់មកឈរអញ្ចឹងឯងលោកចង់មកយាងអញ្ចឹងឯងចង់ទៅយាមកោដៅផ្ទះរបស់បងប្អូនដែលជាប់ចាត់តាលេខសាក់អត់ទេក្រុមគ្រូពេទ្យចង់ទៅអង្គុយយាមបងប្អូនរហូតដល់កន្លែងដេកកន្លែងពួនស្រួលបួលម្បានអញ្ចឹងឯងមិនចង់ទេលោកទាំងអស់គ្នាលោកចង់ណាស់ទៅដេកជុំគ្រួសារជាមួយប្រពន្ធមួយកូនដូចតែបងប្អូនកំពុងនឹងផ្ទះអញ្ចឹងអញ្ចឹងហើយបងប្អូនដែលយើងអាណិតអាសូរដល់ប្រជាជនរបស់យើងទោះពួកគាត់ជាកងកម្លាំងមានសមត្ថកិច្ចជាមន្ត្រីជាឆាស៊ីវិលសាធារណៈប៉ុន្តែលោកក៏មានប្រពន្ធមានកូនមានក្រុមគ្រួសារដែរលោកក៏ជាប្រជាពលរដ្ឋមានបេះដូងមានក្តីស្រឡាញ់ជាមួយក្រុមគ្រួសារដូចបងប្អូនប្រជាពលរដ្ឋដូចគ្នាដែរអញ្ចឹងហើយគួរណាស់អាណិតដល់សង្គមជាតិរបស់យើងអាណិតដល់ពលរដ្ឋរបស់អាណិតដល់មន្ត្រីជាឆារបស់យើងទាំងអស់គ្នាផងដែរហើយការចូលរួមរបស់បងប្អូនហ្នឹងគឺជាការស្រឡាញ់សង្គមជាតិហើយបើយើងចូលរួមប្រកាន់ឲ្យបានជាប់ជួននឹងអនុវត្តវិធានការហ្នឹងទាំងអស់គ្នានោះហើយដូចខ្ញុំលើកឡើងពីបញ្ហាហ្នឹងអញ្ចឹងសួរថាលោកទាំងអស់គ្នាមន្ត្រីរាជការលោកចង់មកកន្លែងអញ្ចឹងឯងលោកអត់ចង់ទេហើយបើសួរថាឲ្យលោកមិនចង់លោកទៅមិនវិញជាកតាបកិច្ចព្រោះមុនពេលដែលលោកទាំងអស់គ្នាបានសម្រេចចិត្តមកចូលធ្វើជាកងកម្លាំងសាធារណៈនេះគឺសុទ្ធតែត្រូវបានមានការណែនាំនិងប្រឈមនឹងបញ្ហាដោះស្រាយកតាបកិច្ចជូនជាតិហើយហើយពេលនេះគឺជាតិកំពុងជួបបញ្ហាជាក់ស្ដែងនេះគឺជួបបញ្ហាដែលប៉ះពាល់ដល់សង្គមជាតិហ្មងអញ្ចឹងបញ្ហាដែលប៉ះពាល់ដល់សង្គមជាតិគឺត្រូវតែមានមន្ត្រីសាធារណៈទាំងអស់ចូលរួមជាមួយសង្គមជាតិរបស់យើងហើយបងប្អូនប្រជាពលរដ្ឋនោះការចូលរួមជាមួយសង្គមជាតិគឺត្រឹមតែចូលរួមអនុវត្តឲ្យបានខ្ជាប់ខ្ជួននៅអ្វីដែលរាជរដ្ឋាភិបាលបានដាក់ចេញនីតិក្រសួងពាក់ព័ន្ធផ្សេងៗបានដាក់ចេញហើយជាការចូលរួមហើយបងប្អូនចូលរួមត្រឹមតែរក្សាខ្លួនឯងនៅមកកន្លែងហេតុអីក៏បងប្អូនថាពិបាកហើយចុះកងកម្លាំងទាំងអស់នេះមានបងបងកងកម្លាំងមានសមត្ថកិច្ចរហូតពេលដេកពួនអត់បានក្រុមគ្រូពេទ្យនៅបងនិយាយពីតដឹកបងប្អូនវិញមួយថ្ងៃនឹងមិនដឹងជាប្រមាណជើងទេហើយនៅព្យាបាលបងប្អូនតាមទីពេទ្យពាក់ព័ន្ធទៀតតើតើគាត់ពិបាកអីគាត់ចូលរួមដែរតែគាត់មិនពេញដល់បងប្អូនចូលរួមដែរតែសុំឲ្យទៅនៅតែផ្ទះបងប្អូនធ្វើអត់បានបងប្អូនដើរហើរបងប្អូនជួបជុំផឹកស៊ីធ្វើឲ្យមានការរីករាយដានឹងកាន់តែខ្លាំងបន្ថែមទៀតអញ្ចឹងហើយចំណុចបញ្ហានេះសូមបងប្អូនយើងចូលរួមឲ្យបានទាំងអស់គ្នាហើយខ្ញុំសូមខន្តីអភ័យទោសជូនបងប្អូនដែរមិនមែននៅការនិយាយនេះចោទប្រកាន់បងប្អូននឹងនិយាយកំហកឬក៏ថាឲ្យបងប្អូននេះប៉ុន្តែក្នុងនាមយើងអ្នកព័ត៌មានខ្ញុំក៏ជាប្រជាពលរដ្ឋដែរយើងមានសេចក្តីអាណិតអាសូរទៅដល់បងបងកងកម្លាំងមានសមត្ថកិច្ចលោកហត់នឿយណាបងប្អូនខ្ញុំអ្នកព័ត៌មានខ្ញុំធ្វើការផ្ទាល់នៅមួយពួកគាត់ខ្ញុំដឹងខ្ញុំចុះផ្ទាល់មួយពេទ្យខ្ញុំឃើញខ្ញុំដឹងខ្ញុំមានការអាណិតគាត់ហូបទឹកហូបអីអត់បានសម្រាប់អត់ដូចយើងណាបងប្អូនសុខភាពគាត់ក៏ចេះឈឺដែរណាមិនមែនពេទ្យរឹងមាំមិនមែនប៉ូលីសពេអឹមឃើញមានធំធំចឹងរឹងមាំទេណាត្រូវឈឺបបហ្មងអត់ឈឺអត់ឈឺមាំហូបអីបានតែពេលត្រូវឈឺពោកទៅហ្មងហ្នឹងមានចឹងហើយមិនមែនឃើញពួកគាត់អញ្ចឹងគាត់មិនអត់ចេះហត់ណាមនុស្សមិនមែនមិនសិនទេបងប្អូនយើងគិតថាម៉ាស៊ីនផងអស់សាំងនៅចាក់អស់ប្រេងនៅចាក់នៅចេះខូចចុះទម្រាំតែមនុស្សអញ្ចឹងហើយយើងត្រូវគិតគូកន្លែងហ្នឹងយើងត្រូវគិតគូពីភាពអាណិតអាសូរដល់ពួកគាត់ផងខ្ញុំធ្វើការផ្ទាល់ខ្ញុំឃើញ
ាត់ចោះផ្ទាល់ជាមួយនឹងអ្នកជំងឺវិជ្ជមានគាត់ប្រឈមមុខគ្រប់យ៉ាងជាមួយការហាមឃាត់បងប្អូនគាត់ត្រូវការអនុវត្តនៅវិធានការផ្សេងផ្សេងដូចបានដាក់ចេញយ៉ាងឃើញនេះកតាបកិច្ចគាត់ច្រើនណាស់អញ្ចឹងហើយចូលរួមទាំងអស់គ្នាបងប្អូនប្រជាពលរដ្ឋយើងស្អែកប្រហែលជាធ្ងន់ធ្ងរតើពេលនេះនរណាជាអ្នកធ្វើឲ្យចលាចលព័ត៌មានស្អែកនឹងវិវត្តទៅយ៉ាងណានោះយើងនឹងធ្វើការបន្តផ្សព្វផ្សាយជូនបងប្អូនទៀតប៉ុន្តែថ្ងៃនេះគឺអត់មានតមានការបិទក្រុងណាមួយទេខ្ញុំសូមជំរាបជូនអញ្ចឹងហ្នឹងហើយអាណិតបងបងកងកម្លាំងមានសមត្ថកិច្ចអាណិតពួកគាត់យើងចូលរួមទាំងអស់គ្នាចូលរួមតែឃើញពួកគាត់អញ្ចឹងខ្ញុំស្មាទោសមិនមែនងើពីផ្ទះមកណាបងប្អូនអ្នកទស្សនាឆ្លាស់វេនគ្នារហូតហើយមិនមែនឈាមកោដៅនឹងហើយអាចទៅនេះបានគឺគាត់ឆ្លាស់វេនគាត់អាចគេងបានតែ2 3ម៉ោងទេគាត់ឆ្លាស់វេនត្រូវធ្វើនេះធ្វើនោះរហូតព្រោះឥឡូវហ្នឹងរាជធានីភ្នំពេញយើងគឺជួបនឹងបញ្ហាហ្នឹងធ្ងន់ធ្ងរណាស់ត្រូវការកងកម្លាំងណាស់ក្នុងការអនុវត្តហ្នឹងហើយពិសេសហ្នឹងពួកគាត់ដែលជាដែនសមត្ថកិច្ចគ្រប់គ្រងក្នុងមូលដ្ឋានរបស់ខ្លួននីមួយៗហ្នឹងទៀតអញ្ចឹងហើយការប្រឈមនឹងការអនុវត្តការងារគឺខ្ពស់អញ្ចឹងហើយសូមឲ្យបងប្អូនប្រជាពលរដ្ឋយើងចូលរួមណាចាអូនបងចង់បងទិញអស់20 30ដុល្លារដែរអូនហ្នឹងហើយសូមបងប្អូនទស្សនាអំពីទស្សនវិជ្ជាទាំងស្រុងបន្តិចសិនខ្ញុំអធិស្ឋានផងរឿងនេះស្អកតិចឲ្យចូល1ម៉ោងជាងហើយហើយឆ្លើយទៅនឹងខមមិនបងប្អូនចឹងរឿងនេះបន្តិចប៉ុន្តែឥឡូវយើងអត់តបិទការឡាយយើងនៅផ្សាយពីទស្សនវិជ្ជាជូនបងប្អូនបន្តិចហើយសូមក៏មានភាពចលាចលចំពោះការបិទរាជធានីភ្នំពេញគឺអត់មានទេបើមាននោះយើងនឹងធ្វើការឡាយជូនបងប្អូនសាធារណជនឲ្យបានដឹងនឹងបានជ្រាបផងដែរបងប៉ូលីសបន្ទប់ទឹកខ្ញុំស្ទះហើយជួយទីតាំងនៅតាមបណ្ដោយផ្លូវព្រះនរោត្តមនៅទល់មុខនឹងវិទ្យាល័យចតុមុខស្ថិតក្នុងខណ្ឌដូនពេញរាជធានីភ្នំពេញហ្នឹងហើយដូចបានជំរាបជូនអញ្ចឹងបងប្អូនប្រជាពលរដ្ឋបងប្អូនហត់នឿយបងប្អូនអាចសម្រាកនៅផ្ទះបានប៉ុន្តែកងកម្លាំងមានសមត្ថកិច្ចលោកហត់នឿយលោកអាចសម្រាកបានទេគឺត្រូវតែបំពេញភារកិច្ចជូនសង្គមជាតិរបស់យើងហើយការបំពេញភារកិច្ចជូនសង្គមជាតិហ្នឹងក៏ជាការបំពេញនឹងកាតព្វកិច្ចក្នុងការបម្រើបងប្អូនយើងដែរលោកក៏ហត់នឿយដែរលោកត្រូវការសម្រាកលោកត្រូវការជួបជុំប្រពន្ធកូនអញ្ចឹងដែរអញ្ចឹងយើងចូលរួមក្នុងការលុបបំបាត់ជំងឺទាំងអស់គ្នាបងប្អូនត្រូវចូលរួមនៅផ្ទះថែរក្សានៅសុខភាពអនាម័យរបស់ខ្លួនឯងឲ្យបានជាប់ខ្ជួនបងបងកងកម្លាំងសមត្ថកិច្ចនៅអនុវត្តភារកិច្ចរបស់ខ្លួនបន្តអាហ្នឹងវាងាយនឹងបាក់ធ្វើបំបាត់ជំងឺនឹងចេញណាអញ្ចឹងហើយសូមឲ្យបងប្អូនចូលរួមឲ្យបានទាំងអស់គ្នាគេអត់បិទក្រុងទេអត់បងអត់បិទក្រុងទេគឺអនុវត្តបំរាមកោចោដោយខាប់សិនក្រមការងារបានដាក់ជូនអញ្ចឹងបានលឺអញ្ចឹងធូរបន្តិចអត់បិទក្រុងទេបងជំរាបជូនដដែលអាចជំរាបជូនសាធារណជនយើងមិនមែនអត់បិទក្រុងខ្ញុំអត់ទាន់ទទួលព័ត៌មានណាមួយអំពីការបិទក្រុងហើយជាក់ស្ដែងឆោឡាយនៅពេលនេះគឺអនុវត្តបំរាមកោចោបងបងសមត្ថកិច្ចអនុវត្តបំរាមកោចោមិនមែនជាការបិទក្រុងហើយក៏មិនទាន់មានសេចក្តីសម្រេចណាមួយអំពីការបិទក្រុងដែរអាហ្នឹងក្រមការងារជំរាបជូនបងប្អូនឲ្យបានយល់កន្លែងហ្នឹងអញ្ចឹងប៉ុន្តែពីពេលហ្នឹងទៅមុខទៀតនឹងវិវត្តទៅណាឬក៏មានសេចក្តីសម្រេចណាមួយយើងអត់ទាន់បានដឹងអត់ទាន់បានជ្រាបនឹងអត់ដឹងពីអ្វីដែលនឹងវិវត្តទេប៉ុន្តែបើមានការវិវត្តអីថ្មីថ្មីយើងធ្វើការឡាយជំរាបជូនជំរាបបងប្អូនអ្នកទស្សនាឲ្យបានជារួមអញ្ចឹងអត់បិទក្រុងទេបងអត់បិទក្រុងទេខ្ញុំបញ្ជាក់ជូនបន្តិចបញ្ជាក់ជូនចំណុចហ្នឹងឯងដែលបងប្អូនបានគិតចំពោះបញ្ហាហ្នឹងបងប្អូនចេះតែគិតថាមានការបិទក្រុងមានការបិទក្រុងបងប្អូនគិតដល់ពេលគិតខ្លួនឯងទៅវាធ្វើឲ្យមានការ
dương hai thang cất từ lửa với đại số tệ thế này dùng hay chạy style nhận miên cá bật tê hay mến đối nhung chùm hiệp chú đại mến ọt miên cá bật mến ha lấy crom ca nghe cam chia thay lại thả ọt bật tê nên xếp ta mà mong khỏi kì tranh bật cho mạch thả ọt ở năng dương ọt ban tuôn toàn là tu bò ở Việt Nam môi mà rồi phía rồi thả ta bật rửa ọt tê bằng tay bờ miên ấy bị vót dương nên thua ca lại nên chùm hiệp chú bò ở miên chú bóng phá còn ta bật được ớt cứ dương ở toàn miền thế hay dương có mình toàn từ tua ban pon ở miền Nam môi pì thanh đất non của xuồng ti bẹp pon là nắng chìm miệt chuồng cả lại ba nhà hàng nâng đại phải từ lơ từ xa sầm lên bao sầm đanh và một đi đo tháp bị ba mũi cứ dương mình ai sai chuồng mong phải ôn sọc sai thà ta miền cả bật được ớt tê lực lên ta miền lịch thất bật cả than cả tệ dột cho Nam môi đại bằng hai cái đôi chị ăn được cất ạ nụ cất sọc cho ba pì đi đo tháp bị ba bình chè tha ở miền cả bật đi từ nay không bơi hải bật không cầm đất ná từ dương sọc sai chuồng mong phải ôn thà tầm na ca này cả bật giang na giang na còn tai bà mình miên ăn được rất vì đi ra tháp bị ba mình miên xịt đây xem ra nhà mũi pì ở nhà thôi thì nhìn không pin bẹp pon dương mình ăn sập sai chung mong pô nằm pì thả ta cá bật luôn nằm bật ra tới giống mấy hay miên cá bật được ớt cứ dương ớt đằng tê dương mình ăn xem ra cho nên mà ăn bắt đầu pô miên chung mong pô bàn tên á còn tai bà miên ăn được rất vì đi ra tháp bị ba là miên cá bật hay miên xịt đây xem ra nhà mũi pì ở nhà thôi thì nhìn không pin nằng giang na dương nằng thưa cá sai chung mong pô bắt ở giang nam mấy dương xôm bất bình chọc ca lai trâm đi hay nhóm chủ nghiệp chun bóng bóng tè tè sản ác bóng đọc khe ní nhóm xôm chủ nghiệp chun chè nhóm mà lấy nhóm chủ nghiệp chỉ rua màu vinh bị đam tí một nâng mà bị chọc màu vinh nhóm chủ nghiệp chỉ rua mà đoàn tiến là bóng bóng nâng cầm tôn ai tên á nhóm chủ nghiệp chun chỉ rua mong bị đam tí mà hốt đà lời nơi cả nạp bê ní tăng bì mà mong môn hôn mà tôi bê nâng ca án ở vọt chạy sát đây như tín hiện nay krom ca nghi cầm bông cho thuê ca lai ní mần mến chìa ca bật đi tình ý thế cư chìa ca án ở vọt nó bầm rám cô cho đài rốt tà ba rí tình ý phân bình bàn đạ chân chỉ lược tì bì lơ bầm rám tì môi đài bàn đạ chân hỏi phót áo và xa nà bát nơi dụng ní bà này thả bông phố bàn từ tôi chỉ điệp hay ông bí bầm rám cô cho lược tì môi đài bàn đạ chân ca bì thang ngay tì môi đài ông khá rồi hốt tư mà đó thang ngay tì đọc bốn ní hai tháng ngày giúp tháng ngày thì đã buồn đi cứ chia sẻ phần lập hiệp này cả phát bẩm ram cô cho hay đại ham ram bong phôn và chia phần tặng ao nước non ri từ nipun pin mình ao miền ca thôi đầm ná chân lo chắp pí mong ram bay giúp rồi hồ đầm mong ram tiệp lử ao vừa sang là bạn lại bẩm ram tìm mũi từ phát nông dụng đi hay ở nhà thôi đi từ nipun pin cà pí mà sao mấy bạn đã tranh nữ bẩm ram cô cho lực ti pí mà đong tiết đã miền rồi dạ pí đã buồn tháng ngày được kia chân hai ca bàn to rồi dạ pí à nó bẩm ram cô cho đã buồn tháng ngày tiết cứ chắp pí giúp tháng ngày nít là hỗ trợ đó ngay thì mà phải bằng bay khai là đài hai ca bật phun ping đôi nhà bóng và ôn từ tôi chia bằng pipo là miền này ca xa sầm lên nhà bóng của mokri rota bị ba Kampuchea nó cứ cất mà trâm pin đi mình toàn miền ạ nó cất na mỗi pi của mokri rota bị ba Kampuchea rồi còn mình tray ở nhà thôi thì bẹp pon ở miền ca bật crong là lai được tê hay chấm pipo là miền tha đầm na ca là miền ca bật rồi còn gì na dương còn mình toàn từ tour ban đôi khi đấy phần tay bờ miến dương là vừa cam sọc sai chỉ xa thì là nãy chun bóng ổn chân hai sôm ao bóng ổn xa thì là nãy chun ngõ cùng toàn amien cam prui bà rắm lừa bàn hạp xem xét hay pì xét nô đôi lưỡi nghĩ mà những khi nào bóng ổn từ tam là bon môi chùm nuối khư vừa từ tam xa từ tam ấy nó cứ miên cam bóng bồ đông chân sôm bóng ổn cùng miên cam prui bà rắm cả lại nhá hay cùng phần to từ cả lại nhà miên mà nuôi chân đang tiết đại cả lại bằng co miên mà nuôi chân đang vừa ở miên ca co ca này ca đi đi đa khăn này chỉ người covid đọc bằng bốn đi hai thưa ơi à nhà thôi mà được cái bẹp con bị bạn đang tụt cạn này chẳng hai bờ mình toàn biên lịch khách bao thời gian có thể dột nào mua cho ba lo mình toàn bị xe an nụ cất cứ an nụ cất sọp cho ba an nụ cất rồi bao đi đo tháp bị ba lại ham pra mọi miền cả bật cái lại nằm bon nam môi nó cứ mình toàn biên tiền chẳng hai bà mình toàn biên sông bong phôn cùng toàn an biên can phôn chật lắm hay xa sầm lên nhú cứ chỉ à phải ai cái sơ đọc bao một đi đo tháp bị ba đại lốp bán đã trên chỉ muốn là crom ca nghe cái đôi chim mình tray crom mà ba đọc bao lốp làm bay và phía xa khnề phần tai đời xa miền ca phò vớt sầm lên nhà mũi trên tây kháng cai chim mình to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  những thưa ở bong phố sạp hai nước miền ca cất cù thá sầm đan dịu làm tray ở miền ca bật phần tai chạy sạp nhà toàn miền tề giang nam mới dương o côn sầm rap ca sai o côn bong phố này tây sơn na tăng vị đam tí rồi hỗ đọc bên ní hơi nhưng chỉ biết chun ha bờ sân chỉ miên bịa sầm đây này ca này dây khóc con trăng na mình xong rum sầm rạp trung ai đóm ở luôn nẹn niên cả nhà từng ở nhưng xong khăn tay ở phây tốt vì sầm nạ crom cang với đại miên khi nhung chỉ crom cang nghe đời xa đập bò đại miên cam bị chia thay phù tha ca này dây pê khá an miên là sầm đây lướt sầm đây luôn
ពេលខ្លះអាចជាកំហុសប៉ុន្តែមិនមែនជាចេតនានៃការបង្កឲ្យមានការខុសទេគឺជាអចេតនាទេដោយសារការនិយាយទៅកង្វះចំណេះដឹងឬក៏មានភាពខុសបជាត្រង់ចំណុចណាមួយឬក៏យើងមានកម្រិតនៃការនិយាយហ្នឹងវារៀងមាននេះចឹងខ្ញុំក៏សូមខន្តីអភ័យទោសបងប្អូនអ្នកទេសនាផងដែរហើយបើសិនជាមានអ្វីវិវត្តសម្រាប់រាជធានីភ្នំពេញមានការបិទឬក៏យ៉ាងណាឬក៏យ៉ាងម៉េចមានការវិវត្តអ្វីថ្មីថ្មីក្នុងភូមិសាស្ត្ររាជធានីភ្នំពេញជារួមគឺនៅយប់នេះយើងនឹងធ្វើការ live ផ្សព្វផ្សាយជូនបងប្អូនសាធារណជនឲ្យបានដឹងបន្តទៀតអំពីដំណើរការយ៉ាងណានោះក្នុងរាជធានីភ្នំពេញអរគុណបងប្អូនប្រិយមិត្តដែលបានចំណាយពេលវេលាមានតម្លៃរបស់បងប្អូនតាមដានពីការ live តាំងដើមទីរហូតដល់ពេលនេះយើងសូមបិទបញ្ចប់ការ live ទៅត្រឹមនេះហើយសូមបងប្អូនទាំងអស់គ្នាដែលតាមដាននឹងការផ្សាយចូលរួមទាំងអស់គ្នាជាមួយនឹងរាជរដ្ឋាភិបាលក្នុងការបង្ការទប់ស្កាត់នឹងការរីករាលដាលនៃជំងឺ COVID-19 ផងដែរអរគុណយើងសូមបិទបញ្ចប់ការ live ទៅត្រឹមនេះហើយសូមជូនពរបងប្អូនទាំងអស់គ្នាមានទទួលទានសុខភាពល្អផងដែរអរគុណច្រើន